សួស្តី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 ទាំងអស់គ្នាសួស្តីបងប្អូនអើសួស្តីសួស្តីបណ្ដាបណ្ដាចូលមកបណ្ដាបណ្ដាសួស្តីបណ្ដាបណ្ដាសួរយាយម៉ែក្មេកចូលមកហើយសួស្តីបងប្អូន Hello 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 សួស្តីបងប្អូនទាំងអស់គ្នាក្នុងបណ្ដា Facebook ជួយ share ផងខ្ញុំនៅម៉ែក្មេកខ្ញុំថ្ងៃនេះមានគារត់ឿងមសានំខាន់ចង់ចេញមកនិយាយមានរឿងសំខាន់មួយជួយ share ផងអត់ជេរថ្ងៃនេះអត់ជេរកុំខ្លាចអត់មាន share តទែេថ្ងៃនេះគឺថាត្រូវការជំនួយពីបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ថ្ងៃនេះនាងខ្ញុំត្រូវការជំនួយបងប្អូនយ៉ាសូមជួយផងថ្ងៃនេះត្រូវការជំនួយយ៉ាហូបកំពុងច្រកតែដាក់ប្រអប់បន្តិចអើសូមថ្មីកុំរវល់ពេកចាំចាំបន្តទៀតអស្ូរខីេផ្កហាើយយសុស្ដី Good morning Good morning Good morning ដៃអាម៉ៃក្មេកអ่ะជប់ជប់ជប់កូនម៉ែជប់អាសិនជប់អាប្រកាសអាបញ្ហាម៉ែចង់និយាយសូមគណៈសូមក្រាបថ្វាយបង្គំព្រះរាជគុណគ្រប់ព្រះអង្គដែលគង់នៅក្នុងប្រទេសកម្ពុជានៅក្រៅប្រទេសទូទាំងពិភពលោកជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាទន្ទឹមនឹងនឹងដែរខ្ញុំសូមប្រកាសប្រកាសទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរមិនថានៅទីណាទេបើមានលទ្ធភាពខ្ញុំនិយាយក្នុងករណីបើមានលទ្ធភាពសូមអញ្ជើញទៅចូលរួមបាតកម្មភ្លើងទៀនដែលប្រារព្ធឡើងធ្វើនៅប្រទេសកូរ៉េឲ្យបានទាំងអស់គ្នាពិសេសបងប្អូនដែលនៅប្រទេសកូរ៉េទាំងបងស្រីដែលរៀបការប្តីជាជនជាតិកូរ៉េទាំងបងប្រុសបងស្រីសូមឆ្លៀតពេលវេលាដ៏មានតម្លៃនេះចូលរួមទាំងអស់គ្នាឲ្យបានច្រើនកុះករដើម្បីស្វែងរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដជូនមាតុប្រទេសយើងណាបើបងប្អូនឃើញស្រាប់ហើយការរស់នៅរបស់បងប្អូនសត្វថ្ងៃលើទឹកដីកូរ៉េនេះមិនមែនជាការមួយដែលបងប្អូនចង់បានទេតែជាតម្រូវការនៃជីវិតដែលបងប្អូនសុខចិត្តព្រាត់ប្រាសក្រុមគ្រួសារបងប្អូនមកចំណាក់ស្រុកនៅមកធ្វើការលក់កម្លាំងពលកម្មនៅស្រុកគេបងនឹងទេបើសិនជាបងធ្វើការនៅស្រុកខ្មែរបងបានជួបជុំគ្រួសារមិនថាហត់នឿយយ៉ាងណាទេបងនៅមានកម្លាំងចិត្តពេលឡប់ទៅធ្វើការវិញបងបានឃើញមុខភរិយាបងបានឃើញមុខប្រពន្ធបងដឹងសុខទុក្ខពីឪពុកម្ដាយពីក្រុមគ្រួសារហើយបងមានភាពកក់ក្ដៅតែសប្ដាហ៍នេះពួកបងគ្មានទេព្រាត់ប្រាសក្រុមគ្រួសារមកចំណាក់នៅស្រុកគេដូច្នេះហើយជ័យជំនះបដែលកើតឡើងមកបានគឺបានការរួមកម្លាំងពីបងប្អូនយើងទាំងអស់គ្នាអញ្ចឹងសូមបងប្អូនមកចូលរួមឲ្យបានទាំងអស់គ្នាណាខ្ញុំសូមផ្សព្វផ្សាយគឺថាសូមចូលរួមបានអស់គ្នាសូមបីតាខ្ញុំធ្វើដំណើរជិះកប៉ាល់ហោះទៅ16ម៉ោងត្រឡប់មកវិញ19ម៉ោងខ្ញុំទៅចូលរួមជាមួយបងប្អូនទាំងអស់គ្នាអញ្ចឹងសូមចូលរួមឲ្យបានច្រើនកុះកបន្តពីនឹងទៀតយើងនឹងសហការគ្នាចាប់ដៃគ្នាធ្វើដំណើរទៅប្រទេសកម្ពុជារួមជាមួយនឹងលោកប្រធានស្ដីទីសំរងស៊ីដើម្បីកម្ចាត់ជនផ្ដាច់ការឲ្យបានណា
យើងចូលរួមទាំងអស់គ្នាអរគុណច្រើនអរគុណភាសាចង់ផ្ដាំផ្ញើអីទៅដល់បងប្អូនមហាជនហើយនិយាយទៅឲ្យចាំយើងចូលដល់ធានបត់យើងហ្នឹងហើយខ្ញុំដូចគ្នាចឹងដែរគឺសូមអំពាវនាវដល់បងប្អូនស្ត្រីខ្មែរទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីគឺនៅប្រទេសកូរ៉េខាងត្បូងគឺសូមអញ្ជើញចូលរួមធ្វើបាតកម្មភ្លើងទៀនបាតកម្មអហិង្សាគឺទាមទាររកយុត្តិធម៌ទាមទាររកលទ្ធិប្រជាធិបតេយ្យជូនបងប្អូនយើងនៅក្នុងស្រុកខ្មែរទាំងអស់គ្នាការបាតកម្មធ្វើឡើងយើងរួមរំគ្នាទាំងអស់នេះគឺយើងបញ្ជាក់នឹងកម្លាំងរបស់យើងថាពលរដ្ឋយើងទាំងក្នុងនិងក្រៅប្រទេសគឺចង់មានការដោះដូរចង់មានលទ្ធិប្រជាធិបតេយ្យពិតប្រាកដហ្នឹងហើយអញ្ចឹងទេសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាមិនអាចឋាននៅក្នុងប្រទេសកូរ៉េសូមបីនឹងបងប្អូនខ្មែរទូទាំងពិភពលោកក៏យើងអាចជួយ share ក៏យើងអាចអំពាវនាវឬក៏ជាសរសេរជា comment ថាយើងចង់មានការផ្លាស់ប្ដូរយើងត្រូវការលទ្ធិប្រជាធិបតេយ្យគ្រប់គ្នាគ្រប់ទឹកគ្នាទាំងអស់គ្នាអញ្ចឹងហើយសូមអោយបងប្អូនចូលរួមទាំងអស់គ្នាហើយពួកខ្ញុំតែទៅពីអាឡម៉ង់នេះទៅនេះខ្ញុំនឹងម៉ៃក្មេកគឺខ្ញុំអត់មានចង់បានអ្វីក្រៅពីឲ្យបងប្អូននៅស្រុកខ្មែរមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដជាពិសេសគឺចង់ឲ្យប្រទេសខ្មែរណាសម្រាប់តែប្រទេសខ្មែរប្រទេសខ្មែរគឺជាសម្រាប់ខ្មែរនៅណាប្រទេសខ្មែរគឺមានមេដឹកនាំរបស់ខ្មែរប្រទេសខ្មែរធ្វើអ្វីសម្រាប់តែខ្មែរអញ្ចឹងទេសូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាអូខេចាអរគុណច្រើនអើលោកម៉ៃក្មេកជួបជាបាត់យើងថ្ងៃនេះណាខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាបន្តពីបាតកម្មហើយមានការរៀបចំឲ្យស្រួលខ្ញុំក៏ចង់ផ្ដល់ដំណឹងឲ្យបងប្អូនទាំងអស់គ្នាដឹងដែរខ្ញុំចិត្តរៀបការកូនហ្នឹងហើយខ្ញុំចិត្តការកូនហើយគឺការកូនភាសាខ្ញុំហ្នឹងមិនមែនការណាឆ្ងាយទេហើយអាចារ្យហ្នឹងខ្ញុំរកឲ្យខែមកឲ្យលោកឲ្យលោករកទៅរាន់ទៅឃើញណាមកកូនហើយបងនេះចឹងម៉េចអរគុណអាចារ្យហ្នឹងបានហើយជួលបានហើយអើយណាកុំអីជួលអត់បានទៀតបើកុំតែគេផ្ដាច់ EVA ទេបើកុំតែគេផ្ដាច់ EVA ហ្នឹងកុំជួល EVA ហ្នឹងចាំទៅព្រមតើគាត់លើដាច់លុយអត់ព្រមទៀតណៃដល់អាចារ្យអាចារ្យណាជួលទៅខាងណាមកអាចារ្យនេះពិសេសណាកូនណៃមានបញ្ហាអីក៏ដោះស្រាយចេញដែរអាចារ្យសែនហ្នឹងអាចារ្យស្រាអាចារ្យសែនហ្នឹងហើយអាចារ្យសែនអាហ្នឹងអាចារ្យសែនក៏អាចារ្យសែនអាចារ្យចៅក៏អាចារ្យចៅអាចារ្យស្រាក់ក៏អាចារ្យញ៉ាស្រាក់អាហ្នឹងអត់ទេបងនេះមិនដឹងព្រោះការមានបញ្ហាអីអាចដោះស្រាយបានទាំងអស់បើមានពួកអាជុនពីពួកអាជុនបាតផ្សារអីវាមកអុកឡុកអីនៅក្នុងពិធីការខ្លួនឯងណាមករួចអាចារ្យអំជេរផ្លែតពួកអាចារ្យនេះមានពាក្យជំនាញកូនតាំងពីបច្ចោតាំងពីជេរលៀបព្រោះប្រើពាក្យអសុខមិនកំភ្លេហ្នឹងហើយហ្នឹងម៉ែម៉ែប្រសិនឯងឯងសំឡងហើយប្រសិនជាមានភ្ញៀវចេះប្រសិនជាមានភ្ញៀវមកមានភ្ញៀវមកភ្ញៀវឃើញមុខអាចារ្យគេរត់ទៅវិញអស់ធ្វើម៉េចទៅអត់បញ្ហាអីកុំឯងនិយាយអញ្ចឹងអីស៊ីផានោះអានោះជើងកាំងម៉ែដាក់អភ័យស៊ីផានម៉ែដាក់អភ័យស៊ីផានយាមមុខរោងការម៉ែអាផៃស៊ីខាម៉ែនឹងមាត់វាស្អុយនឹងចូលមកក្រោយវានិយាយបើកពកគេស្អុយគេលេបាយមកចូលក្នុងរោងការហ្នឹងកូនឯងដឹងម៉េចទេកូនម៉ែពួកអស់នោះតាំងពីសហគមន៍អឺរ៉ុបហ្នឹងឯងអាមេរិកគេប្រងភ្ជួរឯង EBA មកណាគេប្រងភ្ជួរ EBA ហ្នឹងមកអានោះឲ្យតែមានលុយទិញក្បាលពលាបានហើយចាក់ដាច់ចឹងម៉ែតាអាផៃស៊ីផានពេលព្រឹកមិនតាមវិធីការឲ្យរែកទឹកដាក់ពីងម៉ែត្រូវការពីងកូនរែកទឹកដាក់ពីង
មានទេឥឡូវអត់មានទឹកផងអាចារ្យប៉ះខ្ញុំមកការទៅអាចដែតពេញផ្ទះទៅមិនទៅអាចស្ទះពេញផ្ទះទៅទៅរែកទឹកដាក់ពីងម៉ៃក្មេងហ่ะហើយហៅភ្ញៀវការប្រហែលទឹកទៅណែកំពុងអត់មានលុយហងហើយបើការឲ្យខាតធួងមិនទៅម៉ែហ៎អត់បញ្ហាម៉ែណតាកតងអាចារ្យថាម៉ែណឹងជួហលើយអាចារ្យនេះមកកំព្លិចកូនអាចារ្យឲ្យលុយទៅខ្ចីចាំខ្លួនឯងឲ្យតែអញាើលុយទៅហើយតនេះាននោះអាលទុៅយពេញនេះបើអាចារ្យនឹងយកលុយលេងល្បែងឲ្យហ្នឹងវាយកលុយទៅលេងស្រីឲ្យហ្នឹងឲ្យស្រីយួនវាឲ្យហ្នឹងអណត់ាបញ្ហាអាចារ្យនឹងស្រួលណាពុកអាលួយវាកប់វាកេងវាលួយពូវិញ្ញាណគ្រុកលៀតណាតាំងពីឲ្យស្រីក្មេងប៉ុន្តែអាយ៉ាអាចារ្យនឹងហេតុអីបានម៉ែហ៊ានទៅនេះអះអាងម៉ឹងម៉ឹងកូនម៉ែព្រោះម៉ែដឹងចំណុចខ្សោយមកអាចារ្យអឺហេអាចារ្យនឹងស្រួលយកចិត្តណាកូនម៉ែម៉ែដឹងចំណុចខ្សោយអាចារ្យនឹងស្រួលយកចិត្តទៅយកមែនទែនអឺទី1ម៉ែត្រូវការពីខោទឹកនោមម៉ែត្រូវទិញខោទឹកនោមកុំឲ្យយកលេសតិចកំពុងតែពិធីការកូនឯងនេះពិធីការកាលីរត់ទៅពួនបាត់នៅក្នុងប្រគួននេះងាប់ម៉ែគេថាមកដល់ពេលជួបកូនកំមុំឯងបាត់អាចារ្យទៅណាឥឡូវទៅស្ងប់នោមម៉ែទិញខោទឹកនោមមកថង់ហើយអាចារ្យនឹងពិសេសមួយទៀតម៉ែនឹងម៉ែនឹងតម្រូវការរបស់អាចារ្យម៉ែត្រូវកូនណាកូនម៉ែអត់មានទិញអញគ្រឿងញៀនមកសគួរទុកផងកូនធ្វើម៉េចទៅអឺម៉ែអ่ะឥឡូវអញ្ចេះណាឥឡូវណាអាចារ្យហ្នឹងគាត់ត្រូវការគ្រឿងញៀនគ្រឿងស្វឹងគ្រឿងស្អីស្អីហើយដល់យើងអត់លុយអញ្ចឹងមានលុយណាទិញគ្រឿងញៀនឲ្យអាចារ្យម៉ែអ่ะកុបំាអាជចាួរ្យយគាត់កញូៀននដល់ម៉ែអីគាត់ញៀនម៉ែហ៎ណាស់តាល់បានកូនអត់តាល់ម៉ែអាទូមន់ខ្ញុំចេះយើងពូតអាចមន់ម្ដងពីរយកឲ្យវាបៀមសិនណាកូនកាត់កុំឲ្យតាល់ច្រកវិធីតាល់ច្រកហ្នឹងហើយអត់ទេកូនតាំងឲ្យ EBA នឹងផ្ដាច់គេបំរុងផ្ជួរមិនផ្ដាច់ទេគេអត់ទាន់ផ្ដាច់ទេគេត្រៀមផ្ជួរគេភ័យស្រងឆ្លោវាខំចេញមកណាថ្ងៃមុនម៉ែសួរថ្ងៃម៉ែទៅពឹងពាក់ទៅសួរតាអាចារ្យថាតាអាចារ្យអើយតាអាចារ្យហើយចុះបតាអាចារ្យឯងហ្នឹងប្រឹងអួតគេក្តាញ់ឯងអញ្ចឹងសត្វតាខ្លាសេដ្ឋកិច្ចសោះឥឡូវទៅចំហងសេដ្ឋកិច្ចទៅអីអញ្ចឹងហើយតាអាចារ្យឯងនឹងជាពលរដ្ឋតាអាចារ្យឯងវេទនាម៉ឹងម៉ឹងតាអាចារ្យមិនខ្ញុំនិយាយទៅមកដល់ផ្ទះនោះនោមជោគជោគខោហ្នឹងនេះហោនោមហ្នឹងកូនចូលយោបាយគិតរឿងការខ្ញុំសិនឥឡូវភៀងមកអញ្ចឹងម៉ៃមានចោលលួចស្បែកជើងម៉ៃគិតអីមិនណាអូម៉ែតាក់តងហើយម៉ែខាចង់ណៃឥឡូវម៉ៃទេអាអ្នកយាមមកជើងណាឥឡូវអាអ្នកយាមម៉ូតូអាអ្នកយាមម៉ូតូយាមកង់យាមអីដែលបងប្អូនមកជឿពលរដ្ឋមកស៊ីការគាត់ឯងទុកឲ្យទុកឲ្យអាបិសោះគាត់នឹងមុខវាមើលទៅរបៀបសាហាវណាវាអាពៀលដាក់ឲ្យអាបិសោះណៃស្រស់ម៉ែឯងម៉ែឯងមកហាក់ពេកស្រស់មកយាមស្បែកជើងតើតាកតងអាចារ្យតាកតងអាចារ្យសិនហីទៅហៅវាមិនមកអានោះគាត់ហ្នឹងហើយព្រោះតាតាកព្រោះយើងតាកតងអាចារ្យថាអីទេអ្នកអើយអ្នកខ្ញុំដោះស្រាយឲ្យអ្នកបានអត់បញ្ហាមកខ្វល់អាចារ្យដោះស្រាយលើខ្ញុំនេះងប់ពោះអស់នឹងតាំងពីខ្ញុំហ៊ីគុំកុំម៉ែអាយើងមកជើងណាអាទិញក្បាលប្រហែល9ក្បាលឯមុននោះកូនអត់ក្លាបបូនអត់មានអានឹងទុកវិអានឹងទុកសម្រាប់ការក្រោយអានឹងហ្នឹងហើយចាអត់ទេពេលទៅយកមកប្រើដែរព្រោះពេលហ្នឹងឥឡូវក្បាលហើយឥឡូវការហ្នឹងត្រូវការច្រើនត្រូវការនេះមើលស្បែកជើងផងចុះបើលើការខាតធ្វើយ៉ាងម៉េចការខាត
ការខាតម៉ែត្រូវតាក់តងអាពួកសុំសិទ្ធិធ្វើនយោបាយ9ក្បាលហ្នឹងណាលក់លុយបានហើយមុនម៉ែត្រូវការពឹងពាក់វាប្រហែលពួកអស់ហ្នឹងលុយលក់បានហ្នឹងក៏វាចងការទោះចងការក៏មិនថ្លៃដែរណាហ្នឹងហើយចាំម៉ែទៅចងការពួកអស់ហ្នឹងចោះពួកអាលុយលក់បានហ្នឹងណាហើយអាអ្នកយាមស្បែកជើងហ្នឹងម៉ែគិតថាឲ្យទៅមើលទៅឲ្យទៅឲ្យសានទៅកូនអានឹងមើលទៅដល់ឆ្នាំឆ្ងាយអើអង្គុយមកកន្លែងយាមជើងបើជើងបងប្អូនជើងពរដ្ឋខ្មែរយើងណែមកហ្នឹងអត់បញ្ហាកូនហើយចេះហើយម៉ែលឺសូថាមានបងស្រីម្នាក់នោះគាត់ចង់ចង់ដៃការខ្លួនឯងនោះគាត់ថាចង់មិនចង់ពួកអីចេះពួកមើលទៅសុកអីសានដែរដាក់សាច់ដុំដុំឲ្យស៊ីស៊ីកើតទេវាម៉ែឆាមហូបការមហូបទីមួយម៉ែចង់ឆាម៉ែចង់ឆាមីសួរអាហើយបើចេះឆាមសួរការខ្ញុំចឹងម៉ែហេតុអីមូលហេតុអីហើយចុះខ្លួនឯងឲ្យម៉េចដូចអញធ្ញូហៅមកនឹងកូនណាអើយកូនវាសត្វតែប្រពីងប្រពើមានថ្មីណាងគៀមសាច់ចង់ឲ្យម៉ែសម្រេចចិត្តថាឆាមីសួរមួយចុះតែប្អូនឯងណាហើយឆាមីសួរឯងកូនមិនម៉េចទេកូនណាឆាមីសួរនឹងខ្លួនឯងណាវាតំណាងឲ្យអាយុវែងណាយល់យល់ទេខ្លួនឯងអាយុវែងវែងដូចមីសួរចឹងតែសួរវិញវិញមិនជួចឹងហ្នឹងហើយអាចាជ្រាបសួរភាពហ្នឹងហើយអាយុវែងអូសិពើមកអើយសិពើសិពើអើយសិពើសិពើឥឡូវនេះម៉ែក្មេកការកូននេះសិពើចង់ដៃឯគេថ្ងៃមើលសូសិពើឲ្យចង់បាញ់តែនឹងហើយទៅបាញ់តែនឹងចង់បាញ់ប៉ុន្តែម៉ែទេហ្នឹងហើយហើយហើយមួយទៀតឯកូនម៉ែហើយបង្អែមឥឡូវម៉ែធ្វើបង្អែមណាបង្ហាញពីអត្តសញ្ញាណខ្មែរយើងព្រោះយើងកូនខ្មែរបង្ហាញពីមហោមហាខ្មែរអញ្ចឹងម៉ែសម្រេចចិត្តហើយណាម៉ែធ្វើបាញ់ជំនឿហើយតែមិនធ្វើបាញ់ជំនឿហើយធ្វើបាញ់ជំនឿអ่าខ្លួនឯងមើលអាចារ្យពួកគាត់ត្រូវការហូបឯងក៏ខ្សោយណាតាំងពីអាចារ្យតាំងពីយើងស្បែកជើងតាំងពីរៃទឹកវាសោះចាស់ប្រពីងប្រពន្ធញីញ័រឲ្យតែឲ្យមានថ្មីណាងគៀមណាចាណ៎បើចឹងហើយម៉ែសម្រេចចិត្តថាធ្វើបាញ់ជំនឿប៉ុណ្ណាណាអញ្ចឹងគាត់ឯងកុំខ្វល់ពីការគាត់ឯងចាត់ចែងបើមានចាប់បណ្ណលចាប់អីគេនឹងកុំខ្វល់ណាម៉ែទៅសួរតាអាចារ្យមួយនោះដោះស្រាយរួចទាំងអស់ព្រោះអាចារ្យហ្នឹងអាចរត់ដំណោះស្រាយយើងបានទាំងអស់ណាហើយគាត់ឯងកុំភ័យថាខ្លាចគេលោមានជន់ពីលអីមកអុកឡុកអុកអីហ្នឹងណាម៉ែរំតាអាចារ្យទៅដោះស្រាយទូបាត់ព្រោះហ្នឹងក្រុមការពីនៅក្រុមការគ្រប់គ្រងរបស់អាចារ្យហ្នឹងអញ្ចឹងមកថាណាតាក់កងតាអាចារ្យសែនមួយបានមកកプレនោះហើយម៉ែក្មេងឲ្យអាចារ្យនឹងការពារមិនខ្លះចាំមានឆ្កែមកលោតាមខំកូនភាសាម៉ែនឹងមិនទៅហ៎អត់បញ្ហាម៉ែរុញអាចារ្យចេញទៅអាចារ្យបជាតែមួយម៉ាត់ចេញបាត់អស់លីងអត់បញ្ហាកូនពួកអាចារ្យអ្នកគ្រប់គ្រងពួកអាចារ្យនឹងគាត់អ្នកគ្រប់គ្រងឆ្កែអស់ហ្នឹងអត់អីទេកូនគាត់ឯងកុំបារម្ភកុំភ័យកូនឯងធ្វើចិត្តឲ្យស្ងប់រៀបចំមង្គលការកូនឯងចាប់ចង់ចោតដើមទៅក៏ប៉ុន្តែអ្វីដែលម៉ែបារម្ភបំផុតយ៉ាងសង្ស័យម៉ែឯងស៊ីសនុកមួយអាចារ្យដែរហ្នឹងតែមើលបានស្អីគាត់សម្រេចបានសម្រេចដោយសារមិនម៉ែជឿជាក់លើអាចារ្យពួកអាចារ្យហ្នឹងគាត់បានថាលើគាត់ស៊ីថ្លៃបន្តិចហើយដោយសារគាត់ត្រូវរត់អាចារ្យហ្នឹងស្អីគេហ៊ុនសែននាយករដ្ឋមន្ត្រីក្បែរហ្នឹងនាយករដ្ឋមន្ត្រីអាចារ្យអាចារ្យសែនហ្នឹងអាចារ្យសែនហ្នឹងអាចារ្យអត់ទៅចោលហើយណែហើយអាចារ្យហ៊ុនសែនហ្នឹងមិនមែននាយករដ្ឋមន្ត្រីប្រទេសខ្មែរទេនាយករដ្ឋមន្ត្រីកុលសម្ព័ន្ធខ្មែរប្រាប់ម៉ែច្បាស់ណាកូនហេតុអីបានម៉ែជឿទៅលើអាចារ្យហ្នឹងខ្លាំងម៉ែកូនពួកអាចារ្យហ្នឹងណា
ម៉ែ SNC អពីគាត់ថាហាកាកូនអត់ហៅអត់ហៅគាត់ផងទេហៅហៅហៅទាំងអស់ម៉ែ CNC ម៉ែហៅហៅទាំងអស់អត់ឲ្យបាត់ទេមិនថាខាងម៉គណែៈបកណាអ្នកមាននានានយោបាយណាកាកូនខ្ញុំហៅមកទាំងអស់ហើយទនីមកកំភ្លែហ្មងខ្ញុំទនីមកចាប់ហ្មងអត់អ្នកខ្វល់ទេចាខ្ញុំទនីហ្មងតាំងពីស្បែកជើងខ្ញុំមានអ្នកយាមហើយផៃស៊ីសុកសានសុកអសានអ្នកយាមមកជើងហើយគុំភ័យថាគុំពីការលេអត់មានទឹកចង់ទៅបន្ទប់ទឹកអីអត់មានទឹកចាក់ប្រគុណអីគុំភ័យខ្ញុំឲ្យខ្ញុំឲ្យផៃស៊ីផានរែកដាក់ពេញពីកមកហើយណាគុំភ័យណាបងប្អូនគុំភ័យអីហើយគុំភ័យអើចឹងអាចារ្យហ្នឹងចឹងហើយក្មេងអញ្ចឹងជួលតាអាចារ្យនឹងមកមួយអញ្ចឹងថាមានកំភ្លែមកអានេះរែកទឹកក៏មានអានេះយាមស្បែកជើងក៏មានអានេះធ្វើហូបកាក៏មានណាយ៉ាប់មកមកវិញហើយបងប្អូនណៃកាកូនដល់ពេលកាកូនតវាហត់ឯងហត់ខ្វល់តែសំឡាំងចេះរកបានអាចារ្យមួយដោះស្រាយបានរួចបញ្ហាហើយម៉ែកូនម៉ែនិយាយប្រាប់ហេតុអីបានជាអាចារ្យនឹងអាចជួយរកដំណោះស្រាយឲ្យយើងបានគ្រប់បែបយ៉ាងហើយអាចារ្យនឹងកាមនៅរឹកណាដោយសារនៅមានអ្នកនៅសារនៅមានអ្នក EBA អាចារ្យរឹកបើលើកជួរអូជួរទៅណាក៏ទៅដែរកូនជួរទៅទៅដែរទៅទាំងអស់សំខាន់ឲ្យតែមានចៅទុកនោមនឹងឆ្នាំញៀនប្រកាសតែប៉ុណ្្នឹងបានប្រហែលឥឡូវជួលថ្លៃប្រហែលក៏អាចារ្យសែនទៅដែរក៏អាចារ្យសែនទៅដែរបើចឹងខ្ញុំប្រកាសប្រាប់ទៅបងប្អូនទាំងអស់គ្នាណាកុំភ័យកុំព្រួយណាហើយតែម៉ែដូចនៅបារម្ភមួយទៀតកូនរឿងឲ្យខ្លាចតកាការដាច់ភ្លើងកូនតែការដាច់ការដាច់ភ្លើងការដាច់ភ្លើងហើយម៉ាស៊ីនភ្លើងធ្វើម៉េចបើចឹងច្បាស់ទៅព្រមចាហើយម៉ែភ្លេចដាក់លក្ខណ្ឌនៃការរឿងភ្លើងត្រូវតែកូនអាចារ្យគ្រូទៅសេះហើយដាច់ភ្លើងដាច់ភ្លើងអត់ទេត្រូវទៅសេះអាចារ្យខ្លាំងណាស់សេះទុកម៉ាំងទេសេះទុកចឹងហើយការកូនមួយលកលោកមួយណាស់ណាបងប្អូនឥឡូវការហើយការអីគេហៅស្អីគេហៅចង់ដៃចឹងបើលុយអត់ស្អីខាតបណ្ដាការនោះធ្វើមិនទៅមានអីលុយមានលុយណាសងគេអាចចំណងដៃហ្នឹងម៉ែប្រាប់ខ្លួនឯងហើយម៉ែទៅតាក់តងអាលក់ក្បាល9ក្បាលថ្ងៃមុននោះកូនអាសុំសិទ្ធិនយោបាយនេះតែបើគេទុំទីងក្បាលវាថ្មីវាមានលុយអត់បញ្ហាពេលនោះណាអ្នកឯងថាអ្នកឯងស្រ័យហាជែកលើខ្ញុំការកូនណាខ្ញុំសុំឲ្យអ្នកឯងជួយខ្ញុំផងក្នុងនាមប្រជាពលរដ្ឋខ្មែរខ្ញុំធ្លាប់បោះឆ្នោតឲ្យអ្នកឯងខ្ញុំធ្លាប់តែងតាំងអ្នកឯងមានមុខមានមាត់ហ្នឹងដូច្នេះពេលនេះខ្ញុំប្រកាសឲ្យអ្នកឯងជួយខ្ញុំក្នុងនាមពលរដ្ឋចឹងហើយអូយម៉ែការម្ដងលើចង់រីអាចចឹងណាត្រូវការមនុស្សមកមើលអាស្អីអាម៉ាស៊ីនភ្លើងផងអីផងហ្នឹងហើយឲ្យធ្វើនៅណាណាធ្វើម៉េចបើភ្លើងការដាច់ភ្លើងធ្វើម៉េចឥឡូវហ្នឹងអាចារ្យធ្វើឲ្យកើតអាចារ្យហ្នឹងអត់បញ្ហាឲ្យកូនដាច់ភ្លើងអាចារ្យហ្នឹងវាតាក់ទងទៅអញតាក់ទងតាក្រុមហ៊ុនណោះប៉ុន្តែចេះបើដាច់ភ្លើងប៉ងព្រមទ្រាំតាអាចារ្យវិរុទ្ធការហ្នឹងយើងត្រូវតែតាក់ទងចិនទៀតឥឡូវណាខ្ញុំថាម៉ាស៊ីនភ្លើងលក់ចេញវាស្តុបអស់ហើយទៀតតាំងពីគេបកាយទីម៉ាស៊ីនភ្លើងចេញវាស្តុបអស់ហើយទៀតណែអញ្ចឹងឲ្យម៉ែត្រូវតែកត់ទុកបញ្ហាភ្លើងព្រោះវាដាច់ចំបើណាការកូនដាច់ភ្លើងណាយតែខ្ញុំភ័យខ្ញុំខ្លាចតែពេលអាចងការហើយសាវចាព្រមទៅផ្ទះសិនចង់ស្រមម្នាក់ដែរអើអានឹងឯងម៉ែប្រយ័ត្នអាចារ្យនោះលីងមានអានោះស៊ីគ្មានប្រណី
អ្នកអាចារ្យនឹងម៉ែត្រូវដាក់អ្នកខាន់នឹងបាទអាចារ្យរៀនលើកកូនកុំមកាត់ងងដៃទៅដាក់អកាូនចរៀានរ្យកូនការណាកាកូនអាចារ្យយកកូនក៏ចង់ទៅបាត់កុំភ័យកុំភ័យកុំម៉ែកុំភ័យអាចារ្យនឹងកូនដាក់ដោងទូទៅមិនរួចណាកូនហើយបើដោងដោងសុំអ្នកជួយទប់អញ្ចឹងកូនអើយកូនធ្វើអីរួចណាអេណាសដឹងពួកអាចារ្យក៏ត្រូវការអភិនជួអភិនតែអភិនដើម្បីមានកម្លាំងចាសស្រីសុស្ដីចាសក៏ថាប្រយ័ត្នភ្នៀវខាងប្រុសតែចងដៃខាងស្រីទៅវិញសរុបមិនខ្មិចសរុបលុតដែរអើអរគុណខ្ញុំបារម្ភជាងគេខ្ញុំនិយាយតាមត្រង់ម៉ែអើយបារម្ភជាងគេខ្លាចបាត់បីជើងភ្នៀវហ្មងពួកភ្នៀវច្រើនអត់បញ្ហាម៉ែឲ្យសុកអេសានណាសុកអេសានអាមកសុកអេសានឲ្យគូយាមតាហ៊ានដើរទៅណាប្តីផ្ដាស់នោះងាប់ណ៎ទេតែសុកអេសានតែម្នាក់ឯងវាជាមិនមកចេះតែជើងភ្នៀវមករាប់រយអ្នកណ៎រាប់ណាហើយហើយចុះអីកូនឯងឆ្ងល់ម៉ែផៃស៊ីផានវារែកទឹកតាំងពីយប់ដាក់ពីងនោះរួចហើយវាអង្គុយចាប់ជាមួយមកបើនោះវាបកកាយនិយាយធ្វើម៉េចកុំឲ្យអាសុកអេសានដេកលក់ព្រោះនោះចាស់ហើយដេកងកគុយងកអាយអាមួយនោះវាបកកាយនិយាយឲ្យវាមកនិយាយធ្វើម៉េចកុំឲ្យដេកលក់អញ្ចឹងតាមរៀនបាត់តែជើងភៀវមកគូកាត់កាត់ដល់ថ្លៃជួលមួយយាមនឹងអត់ទេពួកអស់នឹងតាំងពីសហគមន៍អឺរ៉ុបហើយនឹងអាមេរិកផ្ដាច់ EBA មកជួលធ្វើអីក៏បានឲ្យពួកក្បាលពួកអស់នឹងអត់បញ្ហាកូនអញ្ចឹងយើងហេងអញ្ចឹងបានជួលបានការឆ្នាំហ្នឹងអញ្ចឹងហេងឯងព្រោះអីព្រោះជួលអាចារ្យហ្នឹងបានពួកអាចារ្យមានកំ pl ែននៅក្នុងហ្នឹងអាចារ្យនេះកំ pl ែនប្រើមួយឈុតអត់មានបញ្ហាអីរកបានដំណោះស្រាយទាំងអស់ខ្វះទឹកខ្វះភ្លើងណាគេហៅខ្វះឥឡូវអូតាអាចារ្យជួយផងឥឡូវអត់ទឹកអត់ទឹកពីងអាចារ្យងាកភ្លែងប្រកាសមេក្រូមើលអាមើលអាអាស៊ីថាណៃតរិចទឹកប្រគ្រប់ពីងណាញ៉ាទឹកដងនឹងតែបងក្រម៉ែងអឺឲ្យឲ្យអភ័យស៊ីផានហែកទឹកតែម្នាក់មកគេឲ្យឲ្យជួលឲ្យជួលអាទិញក្បាលថ្ងៃមុនណាអាអ្នកលក់8អ្នកជួលលក់អាស្អីឲ្យហៅទៅប្រើអស់ទៅកំទុកវាមានកម្លាំងអុយព្រោះបានស្មានកាយណាមកតុកអានឹងរត់តុកដើរភីវអានឹងរត់តុកអូអញ្ចឹងអាពួកអាលក់ក្បាល8អ្នកថ្ងៃមុនរត់តុកដើម្បីបង្ហើបភីវគ្នាបង្ហើបភីវយើងស៊ីការហ្នឹងណាអូខេហ្នឹងហ្នឹងរត់តុកអត់ទេម៉ែសួរអាចារ្យអស់ហើយដឹងអាចារ្យធានាមិនចេះមុនមុនគេត្រូវជួលឈ្មោះជួលអាចារ្យផ្សេងជួលក្រុមភ្លេងផ្សេងជួលអីផ្សេងចាត់ចែងហើយជួលអ្នករៀបចំពិធីការផ្សេងផ្សេងដល់លើកនេះតាអាចារ្យថាខ្ញុំម៉ៅយកទាំងអស់ណាតាមមានរឿងអីពេលការមានជើងកាងជើងពីលអីមកណាខ្ញុំក្តកតាមកកកូនចៅខ្ញុំចេញព្រាតបង្ក្រាបអាចារ្យថាអញ្ចឹងអាចារ្យម៉ៅឲ្យអាចារ្យទាំងអស់ចាកងមុំជួលអាចារ្យម៉ៅយកដែរមិនត្រូវអាចារ្យឃើញស្រីម្បានពួកអាចារ្យថាម៉ៅទាំងអស់អានេះគ្រូថ្នាក់ណាណាគាត់ឯងនិយាយម៉ៃចាប់អារម្មណ៍ពួកអាចារ្យថាសុំម៉ៅទាំងអស់មកលើពេលចុងក្រោយអាចារ្យថាខ្ញុំប្រាប់មីងឯងតើខ្ញុំម៉ៅទាំងអស់ឥឡូវថាទាំងកូនកំងវាអូអានេះគ្រូថ្នាក់ហ្នឹងអត់បានទេហ្នឹងហើយបើឈិតបើកុំថាអីកូនបើម៉ែដឹងមុនចឹងចាំម៉ែការពារហ្នឹងហើយម៉ែការពារមុនមិនឲ្យអាចារ្យសែនធ្វើអីប្រេះផ្ដាសទេហ្នឹងហើយហើយកុំភ័យឥឡូវបើការឲ្យភ័យការចពាក់បណ្ណលគេនេះទៅរត់ទៅអាចារ្យស្អីអាចារ្យរត់ទៅអាចារ្យកំពុងអត់លុយផងទៅមិនទៅអាអ៊ីបអ៊ីក៏គេផ្ដាច់អាស្អីគេផ្ដាច់អាចារ្យអត់លុយទៅមិនយើងចពាក់គេវ៉ាន់ក៏
អាចារ្យថាអត់អីទេទោះ EBA ផ្ដាច់ក៏ដោយអាលុយពុកអាលុយដែលយកទៅលាក់អាចារ្យមានច្រើនប្រភេទម្លេះបងធីតាចាចាខ្ញុំនិយាយអាចារ្យនេះជួបថាដោះស្រាយដំណោះស្រាយបានមកកំភ្លែបងភាពមិនថាមានបញ្ហាអីសំបីតាពួកអាជើងកាងធម្មតាក្នុងពិធីការមួយមួយមានពួកអាជើងកាងណាប្រយ័ត្នចាំអាចារ្យក៏យ៉ាប់បោយហ៎ណាអឺពេលណាមានពួកអាជើងប៉ាងមកណាពេលណាមានពួកអាជើងកាងមកវាម្ដងវាអុកលុកវាជេរផ្ដឺផ្ដងអីអាចារ្យថាមីញើជំរួយទុកខ្ញុំពួកខ្ញុំគ្រប់វេទកាខ្ញុំមិនដែលចោលមកវេទកាណាទេអារឿងពាក្យអសរោះជេរឌៀមដាននឹងអញ្ចឹងអាចារ្យថាគាត់ទៅជួយបានទៀតណាហើយអាចារ្យទៀតបើមានអាជើងកាងអាណាប្រៅល្បិចខលខូចមិនបន្លំបោកប្រាស់មិនលោកអាចារ្យគាត់ថាបងមីងគំព្រួយអានឹងសត្វល្បិចខ្ញុំទេមានញ៉ៃកំប្រួយទុកខ្ញុំដោះស្រាយចឹងហើយបងភៀវឯងបានយើងមកតាចាមួយដោះស្រាយគ្រប់បញ្ហាចាសែនតាថ្ងៃហ្នឹងគឺជាចឹងណាអញ្ចឹងចាគ្រប់ចាចាអាចប្រពន្ធចង់ពន្ធឯគេចឹងដែរដូចថាតតាមថតគេអាណាមានស្រីញីអូនងអាចាដឹងអត់ទាំងអស់អាចាហ្នឹងកូនអាចាហ្នឹងដោះស្រាយគ្រប់ដំណោះស្រាយចង់មានបញ្ហាអីអត់មានខ្វល់ណាកុំកំប្រួយកូនឯងថាកំប្រួយមកការកូនឯងណាអាចាហ្នឹងដោះស្រាយរួចទាំងអស់កូនមានតាចាអាចារ្យហាចារ្យរវល់ចឹងហាចារ្យរវល់អានោះរវល់រហូតអាចារ្យគំពូអាចារ្យគំពូអាចារ្យរវល់អាចារ្យរវល់ឲ្យមានពហុជំនាញមិនថាជេរបចោឌៀមដាមប្រមាថការទៀនមកចាអាចារ្យនឹងអាចប្រើការបានអស់មិនបាច់ទៅរកបាច់ថាមានពួកអាជើងប៉ាវមកអុកលុករោងការអីហើយហើទៅរកមើលតាហ៊ានអីមិនបាច់ហៅមកឯងអាចារ្យនឹងកាត់ចែងអស់ពួកអាចារ្យនឹងគាត់មានជំនាញគាត់មានពហុជំនាញណាមិនថាល្បិចកលខោទៀបមិនហ្អេអាចារ្យនឹងអាចដោះស្រាយអាចារ្យចុកខ្មុកចុកស្មុកចុកស្មុកហើយជំរាបសួរអ្នកមកក្រោយហ្នឹងហើយអ្នកមកក្រោយក៏គាត់ដឹងសាច់រឿងទេម៉ែក្មេងខ្ញុំថ្ងៃនេះហើយខ្ញុំចេញមកថ្ងៃនេះខ្ញុំមកនិយាយអំពីអាចារ្យសុស្រីម៉ារីចាសុស្រីសុខាបូនចាសុស្រីបូនមកស្គាល់ចាអាចារ្យអាចារ្យស្មុកមិនដែរអត់អាចារ្យស្មុកដែរអត់អាចារ្យស្មុកអាចុកស្មាថ្ងៃនេះខ្ញុំចង់និយាយខ្ញុំនិយាយពីរឿងវិធីការកូនខ្ញុំចាបងភៀបសុខសบายបងណាធ្វើតាសុខសบายហ្នឹងហើយថ្ងៃនេះប្រធានបទខ្ញុំនិយាយរឿងវិធីការកូនខ្ញុំនិយាយពីរឿងដែលខ្ញុំស្វែងរកអាចារ្យព្រោះធម្មតាពិធីការមួយមួយណាយើងគិតគូរសម្បើមណាយើងត្រូវរកតាំងពីសន្និសុខឥឡូវស្រុកទេយើងកំពុងមានបញ្ហាតាក់ទងនឹងរឿងសហគមន៍អឺរ៉ុបហើយណាអាមេរិកគេប្រងផ្ដាច់ EBA នឹងការនេះការអនុគ្រោះពន្ធនេះការនាំទំនិញចូលទៅស្រុកគេទាំងអាមេរិកទាំងអឺរ៉ុបបើចង់ឲ្យយើងត្រូវប្រយ័ត្នណាដោយសារតែបញ្ហា EBA នឹងហើយធ្វើឲ្យស្រុកយើងឥឡូវហ្នឹងបន្តិចដាច់ភ្លើងណាបន្តិចអត់ទឹកណាបន្តិចមានបញ្ហានេះកម្មកបកម្មរឿងរោងចក្រគ្មានការកម្មង់ទំនិញអញ្ចឹងហើយតែដល់ពេលអាចារ្យដែលខ្ញុំរកនេះគឺអាចារ្យនាយករដ្ឋមន្ត្រីកុលសម្ព័ន្ធក្រុងភ្នំពេញអញ្ចឹងអាចារ្យឈួយយវ៉ៃមែនអាចារ្យនាយកវិជាកុលវិជានាយករដ្ឋមន្ត្រីរបស់កុលសម្ព័ន្ធមួយវាមិនមែនជាប្រទេសណាបងប្អូនកុំប្រើពាក្យប្រទេសណាព្រោះប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនមែនពេញចិត្តគ្រប់គ្រងហ៊ុនសែនឲ្យដឹកនាំប្រទេសទេគាត់គ្រាន់តែជានាយករដ្ឋមន្ត្រីនៃកុលសម្ព័ន្ធមួយតែប៉ុណ្ណោះ
ហើយឥឡូវនេះគាត់បន្ថែមមុខរបរមួយទៀតក្រោយពីមានការភ្ជួរការអនុគ្រោះពួនមកមានគំនាបពីសហគមន៍អឺរ៉ុបនិងអាមេរិកមកគាត់ខែមុខរបរមួយទៀតគឺធ្វើជាអាចារ្យការនិងអាចារ្យខ្មោចឥឡូវហ្នឹងអាចារ្យឆ្លាអាឡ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 ាទៅទៅមកអាចារ្យសន្យាតែគេមកអាចារ្យខ្លះជួយបើសន្យាអាចារ្យធ្វើអត់បានទេមិនទៅមិនបើអាប្រចាារ្យបក៏ាយប្រកែកសន្យាណាហឹមយើងពិសន្យាអាចារ្យនឹងតែហ៊ានថាធ្វើមិនបានណាតែពេលចប់ហើយទុនគ្រឿងអីណាអត់ឲ្យអភិនហើយហើយត្រឡប់ហើយធម្មតាសន្យាមួយគាត់ណាមកពិធីការនឹងឲ្យខោទឹកនោម5ហើយដកទុក2សិនហើយអាពេលទៅផ្ទះឲ្យស្លៀកខោទឹកនោមនោមជោកនឹងយកទៅជាមួយតែហ៊ានធ្វើមិនត្រឹមត្រូវតាមលក្ខខណ្ឌជាមួយម៉ែលេងសំដាក់កូនម៉ែស្គាល់ចរិតអាចារ្យនឹងច្បាស់អាចារ្យនឹងក៏លេចក៏លេចណាស់ពីនិយាយពីក៏ហកក៏ហកមិននិយាយក៏លេចក៏លេចរឿងអីម៉ែទៅចាញ់បោកអាចារ្យនឹងអ្នកអាចារ្យសែននឹងបានអាចារ្យសែននឹងមកជាមួយម៉ែកូនម៉ែមកឲ្យមិននឹងមកបោកម៉ែបានទេបានបានតែជាមួយម៉ែចាំបើអាចារ្យបោកកូនភាសាតែមិនទៅវល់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 កុំភ័យម៉ែនៅក្បែរនឹងឯកូនព្រោះអាចារ្យនឹងម៉ែបងអាចារ្យនឹងឯងយើងកុំពេលនៅផ្ទះយើងយើងកុំឲ្យក្របអភិនគ្រប់យើងឲ្យឧទាហរណ៍ត្រូវលេបមកក្របយើងកាច់ពាក់កដាលឲ្យតែកណាត់មួយងើបអត់រួចឯកូនស្លាប់មិនក៏ងើបដែរកូនចង់ស្ទាត់តបមិនពេលឯងក៏ងើបដែរកុំភ័យកូនអានឹងຕົកຕົកឲ្យមកកុំភ័យកុំភ័យកុំភ័យមិនស្គាល់អាចារ្យច្បាស់មុននឹងម៉ែសម្រេចចិត្តយកអាចារ្យនឹងមកការខ្លួនឯងម៉ែគិតលំអិតព្រោះយើងមានបញ្ហាសេដ្ឋកិច្ចណាយើងខ្វះការតវិការអញ្ចឹងម៉ែត្រូវគិតលំអិតថាប្រើតាអាចារ្យយកតាអាចារ្យមួយប្រើបានគ្រប់កិច្ចការសុំឯតឡាតាអាចារ្យវិជាបានណាកូនលើម៉ែសួរខ្លួនឯងចេះមានដែរអាចារ្យណាអាចវិជាតឡាការបានទេកូនអាចារ្យនឹងវិជាតឡាការបានទេណាដូច្នេះហើយកុំមកឈប់ហ្មងកូនអាចារ្យនឹងសួរអាចារ្យហូសូរតាវិជាខ្មោចបានទេមែនដើមតឡាការប៉ុន្តែម៉ែលើដាក់លក្ខខណ្ឌមួយអាចារ្យម៉ែដាក់លក្ខខណ្ឌមួយអាចារ្យហើយអាចារ្យនឹងគាត់ឯងគាត់ឯងនិយាយពាក្យថាខ្លាចតការការឲ្យអាចារ្យថាយកទាំងអស់ហ่ะដោយទាំងគាត់ឯងនឹងម៉ែទៅចេះច្បាស់មួយនេះអាចារ្យនឹងជំនាញអាចារ្យនឹងជំនាញបោកជំនាញសន្យាហ្នឹងហើយជំនាញការពារសន្យាបែបយ៉ាងទាំងអស់ហ្នឹងតែហើយឥឡូវចាក់លឺចាទៅខ្លួនណាណាម៉ែចប់ចាក់លឺចានឹងប្រហែល100អូម៉ែទុកចិត្តដល់70%ណាពួកអាចារ្យនឹងរឿងបោកប្រាស់កលិចកលុចនិយាយមិនខ្ចីថាមានការជឿជាក់អាយុងតរះតនងគេនឹងគឺថាលឿនបងអាយុងបជាម៉ែសូមហើយអាចារ្យនឹងបកាយនិយាយភូតគេណាហើយបកាយណាអាតំណាក់តំណងគេនិយាយកុហកបោកប្រាស់គេណាអាចារ្យនឹងមានជំនាញហ្មងមកយាយចាំអាចារ្យនឹងមកក្រាស់គាត់ថាអញ្ចែបន្តិចគាត់ថាខ្មែរឡើងសថីអស់ហើយឃើញហ្នឹងនុតពេជ្រខ្ញុំថាអាចារ្យនឹងបង្ហាញណាយាយបំភ្លៃព័ត៌មាននេះយាយទៅខ្មែរវេទនីសង្គមណាស្រែកទៅហឹងពេញប្រទេសយូរមកស្រាពេញប្រទេសណាកំពុងមានបញ្ហាសេដ្ឋកិច្ចបើប្រជាពលរដ្ឋកសិករធ្វើដំណាំកសិកម្មបានគ្មានទីផ្សារបើប្រជាពលរដ្ឋក្នុងក្រុងគ្មានទឹកគ្មានភ្លើងណាគ្រោះថ្នាក់ចរាចរណ៍ស្លាប់រាល់ថ្ងៃ
អាចារ្យនឹងអាចារ្យសែននឹងអាចារ្យសែននឹងប៉ុន្តែនេះខ្ញុំមានតម្រូវការអានេះវាជាសុភមង្គលកូនខ្ញុំណាខ្ញុំសុភមង្គលតែធ្វើម៉េចកូនខ្ញុំបើថាយកអាចារ្យគេស្លូតស្លូតមកនឹងទប់មាត់កូនខ្ញុំមិនឈ្នះទេអីកាកូនមួយទាំងមូលជួលទទួលអាចារ្យវល់វល់មកអញ្ចឹងអនាគតខ្ញុំនឹងមិនទៅតាមអាចារ្យឥឡូវឲ្យម៉ែជួអាចារ្យមិនគាត់ឯងវល់ដែរតើជួអាចារ្យវល់អញ្ចឹងដែរបើកូនមិនវល់តើជួអាចារ្យវល់អញ្ចឹងដែរណាហ្នឹងហើយមិនតែមកអើយហ្នឹងហើយតាកូនទៅបកាយជេទៅជួអាចារ្យបកាយជេមកជេដាក់គ្នាពេញនឹងពេញរោងពេញរោងកាកូនឯងសកត់ចិត្តថ្ងៃនោះណាកូនកុំកុំឃើញមុខអាចារ្យអីចង់ស្ទុះឡើងវាយក្បាលមួយស្បែកជើងអាកើតទេកូនទប់ចិត្តកូនទប់ចិត្តកុំមិនសោះបើពេលអាចារ្យគេត្រូវការធ្វើការងារហើយបើកុំអីម៉ែមិនជួលអាចារ្យនឹងទេកូនកូនឯងសកត់ចិត្តធ្វើចិត្តឲ្យតិចព្រោះឥឡូវនឹងយើងមានបញ្ហាសេដ្ឋកិច្ចណាប្រទេសជាតិដូច្នេះម៉ែត្រូវជួលម៉ែត្រូវជួលអាចារ្យណាមួយក្បាលប្រើបានទាំងអស់ម៉ែអើយម៉ែឲ្យឲ្យទទួលអាចារ្យហ្នឹងមកអាចារ្យហ្នឹងមិនដឹងស្រីញីអូនបងនៅទ្រួតលាក់នៅកន្លែងណាខ្លះចឹងដល់ការឲ្យប្តីខ្ញុំធ្វើតាមអាចារ្យមិនទៅនៅព្រៃទៀតអនុម័យត្រូវជួលអាចារ្យមកពួកអាចារ្យមកមង្គលឲ្យគូស្វាមីភរិយាភរិយាគេចូលអាចារ្យណាអាចារ្យពុំចឹងធ្វើមិនទៅប៉ុន្តែធ្វើមិនឲ្យលើដំណោះស្រាយយើងយើងរតាំងពីជើងកាងរតាំងពីអីមកការពីរោងការហើយចុះអាចារ្យនឹងយកមកម៉ែការពីបានទាំងអស់ខ្លួនឯងគិតមិនពឹកគនហើយណែអាចារ្យនឹងវាទាល់ច្រោហើយវាចង់លេងបីសัญลักษณ์ចៃដៃសហរដ្ឋដើម្បីយកប្រាក់យកប្រាក់អឺដុល្លាររដ្ឋអាចារ្យហ្នឹងហើយហើយម៉ែពេលនៅចឹងទៅណាអាយយើងអាចជិះពីអាចារ្យហ្នឹងបានអត់កូនចៅអាចារ្យបានហើយបើកូនកូនចៅអាចារ្យហ្នឹងអីកូនចៅអាចារ្យអាចារ្យដូចចង់ខ្លាំងជាអាចារ្យផងបើកូនចៅអាចារ្យយ៉ាប់យ៉ាប់បើកូនអភ័យស៊ីផានដូចសុកអីសតឯងកូនអើយកូនគួយហូរទឹកមាត់អីហ្នឹងពាក់សរងកអីហ្នឹងអឺបងធីតានិយាយសុវីអឺជំរាបសួរបងស្រីតាកូនបងឬក៏កូនប្អូនមានមើលគឺស្នុកការហើយឬនៅអាចារ្យនឹងវាទាល់ច្រកហើយវាចង់លេងបីសัญลักษณ์ចៃដៃសហរដ្ឋអាមេរិកដើម្បីយកប្រាក់ដុល្លារអាមេរិកអាមេរិកអាចារ្យវត្តកំពង់ចាមវាមានសັບវាមានសັບកម្មវាមានអីគេសັບសត្យាប័នចៅព្រៃម៉ាគីក្តីក្តីរបបទឹកវិធានចៅគុំនេះវាពូកែនិយាយបង្វែងដានណាស់ត្រឹមត្រូវអាចារ្យចឹងមកខ្ញុំនិយាយចឹងថាអាចារ្យនេះវាអាចារ្យនេះវាមិនត្រឹមជាអាចារ្យវាក៏ជាអាចារ្យដែរណាពួកអាចារ្យគ្រាន់តែចៅផងវាទីធំថាគុំប្រជាតិវាធ្វើខ្លួនវាដូចជាមនុស្សត្រឹមត្រូវដូចជាដើរសុំដើរខ្ចីដើរបុលគេដែលយកឈ្មោះប្រជាពលរដ្ឋយើងនឹងទៅខ្ចីបុលគេណាប៉ុន្តែតាមពិតវាគឺជាអាចារ្យវាមិនមែនអាចារ្យទេវាជាអាចារ្យអាចារ្យគំរូពោពេញទៅដោយល្បិចកលក្នុងការអាចារ្យខ្វាយអាចារ្យបន្លំខ្វាយជុបបន្លំខ្លួនធ្វើជាអាចារ្យចាអញ្ចឹងហ្នឹងអាចារ្យបន្តអ្វីអ្វីនេះគឺថាខ្ញុំការកូនអញ្ចឹងហើយបានខ្ញុំរៀបអឺចាខ្ញុំទៅកូរ៉េតាខ្ញុំទៅថ្ងៃខ្ញុំទៅថ្ងៃ16ខ្ញុំចេញទៅទៅកូរ៉េទៅពីអ្នកកូនសាខ្ញុំនឹងហើយត្រឡប់មកវិញរៀបចំពិធីការកូន
តើមកកូនកូនអឯងាចង់កងថាអីមកឲ្យម៉ែទិញអីទិញអីរៀបរាប់មកឲ្យមកម៉ែកត់ទុកឲ្យហើយកុំឲ្យបបាំងថ្ងៃអកាូនយោះអាចារ្យតែមួយឯងចង់មកម៉ាស៊ីនភ្លើងព្រោះការធ្វើខាច់ដាច់ចង់មកម៉ាស៊ីនភ្លើងមួយអីទេកូនខហ្នឹោងទឹហកើមយុខខោទឹកមុខសម្រាប់អាចារ្យសែនម៉ែទហ្និឹញងហើហយើយចង់អទិាញភៀនឥឡូវចទិ้าញហើទយិញអាភៀនមានអាភៀនអាភៀនអាភៀនអាគ្រឿងញៀនអាគ្រឿងអីព្រោះអាចារ្យគាត់ត្រូវការហ្នឹងតែតែយើងអត់មានអាភៀនទទួលអាចារ្យកើអាចារ្យរត់ទៅវិញកណ្ដាលវងហ្នឹងឯងហ្នឹងហើយការមិនតាន់ចប់ឃើញរួចអ่าហើយខោទឹកមុខខោទឹកមុខខោហើយអត្រូូវកព្ารះអាចផារ្យងត្រូវការឆ្កែត្រូវការឆ្កែពីរបីមកតបដើម្បីមកឲ្យយាមក៏មកឲ្យឆ្កែផ្សេងផ្សេងទៀតមកព្រុសមកភ្ញៀវឲ្យយាមអូអាចារ្យក៏ប្រាប់ហ្នឹងទុកឲ្យគាត់ចឹណងាហ៎ព្រោះខ្ញុំជិះអាចឆ្ากรยែច្រើនណាស់ហើយណាចឹងហ៎អាចារ្យនឹងចំឆ្កែច្រើនណាស់ហើយសពង្វក់ទៀតចំចងហអើីយបាយស្ងៀមហើយយើងហៅអាចារ្យមកតែបើយើងគ្រប់គ្រងគណៈប្រាសំរួលជាអាចារ្យទៀតមកដឹងមកហ៎អាកូចនារ្យឯខង្លាជចិះម៉ែទខ្លៅាចជាខ្លាណចាហ៎អាចារ្យតាមមុនរឹកអត់មកទេធ្វើទុកបុកហ៎ម្នេញសកម្មជនគណៈបកសង្គ្រោះជាតិឬប្រជាពលរដ្ឋណាដែលមានណាស់ឆន្ទៈក្នុងការគិតគូររឿងជាតិគឺអាចារ្យនឹងតែងធ្វើទុកបុកម្នេញគេរហូតដល់សម្លាប់ជីវិតគេទៀតដូចជាលោកមនិតកែមលែងឈុនវុធីប្រសងសំមន្ទឿនណានិងអ្នកស្នេហាជាតិច្រើនទៀតណាដែលហ៊ុនសែននេះបានស្លាប់អាចារ្យសែននឹងសម្លាប់ណានឹងប៉ុន្តែឥឡូវហ្នឹងដោយសារមានគំនាបពីសហគមន៍អឺរ៉ុបហើយនិងអាមេរិកគេផ្ដាច់ EBA នោះកូនអញ្ចឹងហើយអាចារ្យនឹងគាត់ច្រកគ្មានការឬទេថាទៀងវាមិនឈ្នះតលទេអាចារ្យនឹងវាតលច្រកវាត្រូវតែទទួលយកការហៅរស់ម៉ែទោះបីម៉ែឲ្យទៀមទាម៉ែហ្មងមកពិធីការនឹងទាម៉ែហ្មងទាម៉ែ3000ម៉ែថាងាប់ហើយតែឯងទៅឲ្យតែ1000ច្រើនជ្រុលយើងមិនព្រមយកកូនព្រមយកកូនព្រមយកតែតែយកចាស់ព្រោះអត់លុយព្រោះអត់លុយទិញព្រោះអត់លុយឲ្យអ្នកចូល8អ្នកចូលដាក់ពាក្យសុំធ្វើនយោបាយវាត្រូវតែយកអាចារ្យហ្នឹងដើម្បីយកប្រមូលលុយទៅទិញតែទិញក្លាពួកទឹកពោះហ្នឹងណាអ្នកសុំសិទ្ធិធ្វើនយោបាយហ្នឹងណានឹងចាដូច្នេះកូនអញគុំខ្វល់ម៉ែតាក់តងបានអស់ហើយហើយតាហ៊ានតាថាអូម៉ែគិតគូអីរៀបចំអស់ហើយថ្ងៃកាមិនមកអេអឺកុំថៃប៉កែឡើងជើគេនៅលើវេទិកាណាពាក្យអាស្រួសអីម៉ែពេលនោះអេអាចារ្យឯងស្លេកចាកុបំែបមាចនាទផៅងមុនម៉ែទៅបែបចាផងឲ្យយកគ្នាគាត់បួនប្រាប់មកតបមកដើម្បីមកការពីរោងការកុំឲ្យអានេះណាកុំឲ្យពួកអាឆ្កែពួកនោះមកតាមវាយកូនកុំពួកកូនកុំប្រកែកជាអាចាម៉ែប្រាប់ហើយម៉ែថាអញ្ចេះឥឡូវណាអ្វីដែលការពារសំខាន់ជាងគេគឺអ្នកដែលម៉ែត្រូវការមុនអាចារ្យម្ដងទៀតឲ្យអាចារ្យនឹងរៀបចំឲ្យហើយអ្នកតភ្លើងណាហើយឲ្យមករៀបចំទូសម្រាប់ដាក់ស្បែកជើងណាសម្រាប់ឲ្យពេលភ្ញៀវមកនឹងអង្គុយដាក់អង្គុណយាគចេាអ្នកំតភ្លើងណាគេអ្នកតភ្លើងអ្នកតភ្លើងនឹងអីឈ្មោះស្អីគេមួយគេកែវរតនៈកែវរតនៈហើយម៉ែក៏បានទូរស័ព្ទទៅអីគិតធៀងឥឡូវឮសូរថាអហូើយជាប់តង់ជាប់ទៅរុស្ស៊ីតើអ្នកមកដុតធូបដុតទៀនយើងមិនបាច់ដុតទេអាចារ្យព្រោះអ្នកដុតធូបដុតទៀនយកណាគេណាអាចារ្យសាអានេះអ្នកដុតទូយើងដុតទៀនឲ្យយើងអើមកក្រាបមកលៀងជើងអាកូនកំម៉ុងអ
ណែយ៉ាអាចារ្យអត់ទេអាចារ្យនោះអត់បញ្ហាទៅគាត់ឯងកុំខ្វល់ណាកុំខ្វល់ម៉ែចាត់ចែងញ៉េះឲ្យម៉ែម៉ែបានប្រាប់តែអាចារ្យនឹងតម្រូវការដែលសំខាន់ខ្ញុំត្រូវការឲ្យមករៀបចំឲ្យហើយណាតាអាចារ្យឯងចាត់ចែងណាគឺពិសេសអាអ្នករែកទឹកអាអ្នករែកទឹកហើយវាមកមុនគឺឲ្យកូនក្រមុំនៅអាពេលមុនចូលរោងមួយថ្ងៃហ្នឹងគេត្រូវឲ្យសូត្រគេត្រូវឲ្យគេហៅពិធីគេពិធីឲ្យទុកជើងអយកស្អីរងស្អីគេពិធីឡើងរងហីចឹងហីចូលរោងគេឡើងរោងចូលរោងមិនទេគេហៅកូនក្រមុំកូនកន្លោះមកសូត្រមន្តកក់ពិធរីសោូងត្រហមីន្តកក់រោងហីហ្នឹងហ្នឹងសូត្រមន្តគេសូត្រមន្តណចាឹងអាចឹងហឺណាអូលោកឡងសុំអ្នកទប់ជើងក្រែគេឡំទប់ជើងក្រែឡើងពីលើក្រែទប់ជើងអីនោះឡងណាប្រកាសណាទប់ជើងក្រែហើយទប់ជើងក្រែក៏អង្គុយលើក្រែតែបញ្ចុះទៅដាក់ស្មាពោះនៅលើក្រែពីណាគេលោកឡងសោះអញ្ចឹងណាមានឯងលោកឡងនឹងហ្នឹងហើយឬក៏លោកឡងឲ្យទៅចោះឈ្មោះឲ្យលោកឡងទៅចោះឈ្មោះមួយអាចារ្យដែរទៅដើម្បីឲ្យមកជួយយាមណាណាអានលោកឡងលោកឡងអត់អីលោកឡងឯងនឹងទុកធ្វើជាដំណោះស្រាយពេលណាបាញ់ដែរអាយក្មេងហើយឲ្យលោកឡងទៅជាដំណោះស្រាយព្រោះអាចារ្យប្រើពួកអាចារ្យចែកនៅអត់ធ្វើឲ្យហើយឲ្យលោកឡងអ្នករត់ដោតរត់ដំណោះស្រាយណាដូចជាអាចារ្យស្អីគេដូចជាអគ្គយុអភ័យសិផានឲ្យវារែកទឹកវាខ្ជិលអីលោកឡងឲ្យទៅទាត់វាយើងពីឲ្យប្រើវាកុំឲ្យវាខ្ជិលហាហើយដាក់ចែកដោយអាអភ័យស្រស់ណ៎ណ៎អភ័យស្រស់ឲ្យលោកឯងឯងទៅបាត់ឯងណ៎ណ៎ឈប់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 លោកឡងមានទួលនីតិហើយពេលដែលអាចារ្យនឹងប្រើកូនចៅប្រាភ័យស៊ីផានប្រើសុកអេសានឲ្យទៅភ័យស៊ីផានរែកទឹកសុកអេសានឲ្យយាមស្បែកជើងហើយអភិស្រោឲ្យយាមកង់ម៉ូតូណាប្រើអពុអមានក្បាលនឹងឲ្យទៅធ្វើឲ្យកិច្ចការកើតលុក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 ឯងនេះអង្គុយមើលហើយមិនមិនស៊ីមុំមកខ្ញុំថាពួកអស់នឹងខ្ជិលណាស់ពួនឯងនោះមួយមួយនឹងជួយហូរទឹកមាត់ណាលុកលុកឯងសញោមមកខ្ញុំទុកខ្ញុំដាក់កាត់លុយអាចារ្យហើយអ្នកទុកជើងគេចាំម៉ែគ្មានអ្នកដោះស្រាយលោកយាយតែតែឡើងទៅមើលត្រូវឡើងអង្គុយលើតបោផ្ទះមើលហើយពេលនោះសញ្ញោមកខ្ញុំចាំឲ្យទូរស័ព្ទមួយអូយបងធីតាអើយឥឡូវហ្នឹងពួកអស់ហ្នឹងបួនពួនដេកទេនោះបងបាយ70អាយុ70កាចាស់កាចាស់ហើយហ្នឹងធ្វើការបានប្រហែលកុំកលុកឡងឲ្យទូរនីតិហ្នឹងហើយចាំយប់ឡើងចាំទប់ជើងក្រែអង្គុយលើក្រែសាច់ចិត្តអញ្ចឹងទៀតយ៉ាប់មកអើយហេងឯងជួហេងឯងជួតាបានមកកំប្លែងមិនងាយទេមិនងាយថារកអាចារ្យណាជួលម្ដងបានមកជួបចឹងកំរណាស់ណាកំរណាស់បងអូនកំរខ្លាំងមែនតើអគុណបាទឡងប្រមទួលទេប្រមទួលកាងារហេអង្គុយលើតំបន់ផ្ទះចាំត្រួតពិនិត្យពួកអាម៉ាន់ក្បាលហ្នឹងចំក្រុមឆែប
ព្រមបើថាការងាយឲ្យឲ្យតបជើងក្រែងឡើងធ្វើពិធីកឡើងធ្វើពិធីកលាបពណ៌និយាយមួប្រកាច់មានអាណាមកចង់អុកឡុកតកភ្លេចតកតខំសវណ្ណអូយមិនហើយកាយងាប់មកខំសវណ្ណបើឯងបើការកូនណាពូម៉ាក់ហ្នឹងខំងាប់តែមិនសិនខ្ញុំជួយមកអុកឡុកពេញរោងការថ្ងៃការហ្នឹងដែលភ័យជាងគេខំសវណ្ណដែលម៉ែភ័យជាងគេកូនម៉ែភ័យជាងគេខំសវណ្ណកុំអីចេញសើបងខាន់សវណ្ណវាយគ្នាមួយលោកនោះវាយគ្នាមួយលោកឡើងចង់តបជើងក្រែដែរអានលោកឡំណាលោកឡំលោកឡំឯងត្រូវញ៉ាំមើលទៅឲ្យមានកម្លាំងកំហែងសាច់ដុំតិចមិនមិនមើលទៅឲ្យមានកម្លាំងលើខាន់សវណ្ណមិនម៉ាយហ្នឹងកុំខាន់សវណ្ណវាកាច់បានណាព្រោះពេលហ្នឹងលោកឡំឯងត្រូវចាត់ការខាន់សវណ្ណឯណាពួកមួយហ្នឹងនៅបានគ្រូថ្នាក់ឯងលោកឡំត្រូវប្រយ័ត្នណាព្រោះខ្ញុំជួយមិនទៅដែរណាឃើញមុខគ្នាវាយនឹងវាបាច់ឆ្នាំវាអត់អីលោកឡុងឲ្យចាំធ្វើចាញ់សិនចាំចាំធ្វើចាញ់សិនកុំបីកុំឲ្យភ្ញៀវផ្អើចាំដល់ពេលចប់ចាំចែកលុយគ្នាវ៉ាចាស់បងអាចាស់បងលុយវិតមចៃយ៉ាងវិតមចៃលុយចិនបានអេចៃណាលើទៅលេមលើមលេមលើមដាក់កូរ៉េក៏បានដាក់ណានោះថាអាចារ្យនឹងបកកែណាបកកែប្រូណាបកកែប្រូបកកែប្រូគេថាខ្ចីនិយាយពីថាឥឡូវមិនធម្មតាទេណានាយករដ្ឋមន្ត្រីកុលសម្ព័ន្ធរបស់ក្រុងភ្នំពេញមិនធម្មតាទេឥឡូវលឺសួរខ្ចីណាបានទៀតឯណាខ្ចីទៅណាដល់កូរ៉េដល់អីអូហើយជិមស្ដាជិមសុកទុកជើងក្រែងងាប់ហើយខ្ញុំកាទេហើយជិមសុកទុកជើងខ្ញុំកាកាមួយម៉ែអឺលោកឡំណាជើងជែនសុកអត់សក់ផងនឹងឲ្យមិនទុកឲ្យមិនទុកជើងក្រែងមិនកាត់ណាអើបបកូនកូនកម្មមានកូនមានចាស់មកបកក្រុមកាត់អីឲ្យស្រួយមកពូចមកកូនឯណាគាត់កូនខ្ញុំមកលងឡងជែនសុកអត់សក់ផងណាអាប៉ាលីងចឹងចឹងជែនសុកទុកចេះជែនសុកមានតួនាទីហើយខ្ញុំមិនឃើញហើយទុកចាំសុកធ្វើជាកលែងកំណត់ឲ្យកូនខ្ញុំពេលក្រាបផ្ទឹមចុកចកេះច្រត់ក្បាលងើបឈរពូនឹងពេលគ្នាងើបឡើងបបាក់ចឹងងើបឡើងមរួចចឹងទុកក្បាលចាំសុកគាត់ច្រត់ក្បាលមកទៅខ្ញុំខាងមកគាត់កូនខ្ញុំច្រត់ងើបឈរអីចឹងអង្គុយអីចឹងថាទៅគ្នាកាពីថ្ងៃនេះចុកទុនចឹងមិនចង់អត់បញ្ហាទេអត់អីគេលោកឡុងអរគុណច្រើនបានជួយបង្ហាញលោកឡុងឯងឲ្យអាចាមស្វាទៅទុកក៏អីមិនឈ្នះបីបីឈ្នះអាចាមស្វាបើអាចាមស្វាពីបកាយសងប់អញ្ចឹងមិនលួយពុនគេបានលោកឡុងឯងចាញ់វាឡើយប្រយ័ត្នណាលោកឡុងឲ្យវាទៅទុកដែរតែដល់ពេលត្រូវការរត់ឡើងលើក្រែទាំងអស់គ្នារត់អត់រត់អត់តាន់អាចាមសុកឯណាដឹងមានគេមានជំនាញហ្នឹងបងឲ្យលោកឡុងឯងចាញ់ទេចាំបាច់ទេចាសសុស្ដីមកទុកឲ្យគ្នាឯងទុកឲ្យគ្នាឯងទៅស្រួលនិយាយគ្នានិយាយស្ដាប់គ្នាបានហ្នឹងហើយអត់ទៅទាំងគ្នាអូខេទៅស្អីមកណាខ្ញុំបានរៀបរាប់អស់ហើយហើយពីណាគេថាចង់គុំប្រកាន់អីណាទាំងអស់គ្នាខ្ញុំសូមអញ្ជើញទាំងអស់ណាទាំងអញ្ជើញខ្មែរទាំងអស់មិនថាខ្មែរនៅចន្លោះណាទេហើយវិធីការកូនខ្ញុំហ្នឹងបើកទូលាយហ្មង
អត់កំណត់ភ្ញៀវទេពួកខ្ញុំហៅភ្ញៀវខ្ញុំហៅតុកកានោះខ្ញុំហៅ3-4ហាងមកនោះដាក់តម្រៀបចឹងអាចម៉ែញ៉ាំកុំឡើងនិយាយពេកម៉ែអើយម៉ែកាឲ្យឡងចុងធ្វើមិនទៅម៉ែថាម៉ែប្រតាាប់មទកៅតាអាចារ្យថាចាំអាចារ្យជួយអាលុយទាំងខ្ចីគេបានថ្មីថ្មីនោះអាចារ្យជួយអាម៉ែប្រាប់ឲ្យអាចារ្យជួយចាំមកទៅអាចារ្យនេះអាចារ្យនេះសន្យាខ្ចូលតែរហូតហ្នឹងណាអីខ្ញុំទៀតដឹងតើថាអាចារ្យនឹងវាប្រកែកសន្យាខ្យល់ណាស់ឲ្យចាំគិតទៀតនៅចាំគិតទៀតអីសៀបការឲ្យឡងចុងជាពាក្យគេវាន់កដល់ពេលអាចារ្យវាបានមួយវាទៅបាត់ជំរាខ្ញបុំជួបទៅនឹបងាត់ថ្ងដៃល់ជួយឲ្យខ្ញុំឲ្យឈរនៅក្បាលដំណេកឲ្យលោកឡុងអ្នកយកស្លាប់មន់ត្បល់ត្រចៀកឲ្យអាចារ្យសុកបើកវាំងនន អ្នកឲ្យធោះអ្នកឲ្យប៉ាមិនថាឲ្យធោះឯងអ្នកឲ្យប៉ាឲ្យធោះទៅទៅងាប់អ្នកឲ្យប៉ាអរគុណច្រើនបានរួមចំណែកចូលរួមមង្គលការកូនខ្ញុំហើយមានការងារធ្វើឥឡូវជួយឲ្យមកទេទៅចូលបងប្អូនណាត្រូវការចាត់ចែងឲ្យព្រោះអាចារ្យនឹងក៏មានគ្នាច្រើនណាហ្នឹងហើយណាអាចេមស្វាណាអាចេមស្វាខាងខាន់សវានខាងអាពេជ្រស្រស់អាពេជ្រងាប់អីហ្នឹងក៏អាចារ្យគាត់មកប្រមូលឲ្យមកការហ្នឹងគាត់មកប្រើហើយព្រោះយើងជួលដល់ដៃហើយជួលដល់ដៃអើជួយលុយដល់គេខែដល់ថ្លៃហ្នឹងហើយថ្លៃដល់ថ្លៃមកកំ ple ចាអាចារ្យធានាមកកំ ple ធានាមកកំ ple នេះទៅរកអាចារ្យណាបានអញ្ចឹងកូនណាទៅរកអាចចាារ្យចិត្តណធាូរបានអញ្ចឹងហ្នឹងអាចារ្យចិត្តធូរហើយសៀបការហើយក៏អាចារ្យយកកូនក្មុំទៅបាត់នឹងធូរពេកដែរអញយប់ហ្នឹងអាហ្នឹងឯងម៉ែភ័យព្រោះអាចារ្យថាទទួលទាំងអស់ទទួលទាំងអស់តែប្រជុំក្រុមអាចារ្យថាខ្ញុំប្រាប់ឲ្យថាខ្ញុំទទួលទាំងអស់ណែអាហ្នឹងឯងម៉ែភ័យតែកូនឯងមិនលឹកម៉ែម៉ែនៅឃើញហ្នឹងអាចារ្យក៏ជំនាញខាងហ្នឹងផងក៏មិនខ្វល់ហើយមានប្រពន្ធមានប្តីអាណាទំកាមទំក៏អត់ខ្វល់សំខាន់អញចង់បានអឺចាប់មែនហ្មងអាចារ្យនេះញ៉ាអូខេឥឡូវអូយអត់ងាយតែលហត់នឹងហើយសូមតាបងប្អូនទាំងអស់គ្នាទៅចូលរួមមង្គលការកូនខ្ញុំឲ្យបានច្រើនកុសកណាមិនថារវល់យ៉ាងណាទេណប្រាជយាបានតាកូនខ្ញុំហើយហើយមានបងប្អូនណាចង់ចង់កាដូអីគេកាដូជួយចេញថ្លៃម្ហូបស្អីធ្វើម្ហូបធ្វើអីណាឆាមីសួរបាញ់អានឿបាញ់អីម្ហូបមកហាយយកមកផងអ្នកណាអ្នកណាចង់ជួយដៃការកូនខ្ញុំអីហ្នឹងឥឡូវខ្ញុំប្រកាសនេះណាទោះបីខ្ញុំជួលតុកកាឲ្យក៏ដោយក៏ប៉ុន្តែខ្ញុំខ្លាចភ្ញៀវមកច្រើនពេកនេះខ្ញុំសួស្តីសំរងស៊ីសួស្តីកឹមសុខាវិញទៅខ្ញុំសួស្តីខ្ញុំសួស្តីតែងអត់ទេបងអើយស្អីហត់ហត់មែនទែនណាហត់នឹងសើចអាសូម៉ៃក្មេងខ្ញុំក៏ពិបាកចិត្តមកយប់ហើយតែដល់គិតមិនចេះប្រម្លងគិតឃើញអូតើជួលអាចារ្យហ្នឹងហើយពិបាកចិត្តមកយប់ហើយដោយសាររឿងអាចារ្យហ្នឹងមិនដឹងទៅជួលអាចារ្យណារកអាចារ្យណាបានតែមានអាចារ្យហ្នឹងមួយគេថាត្រូវប៉ាន់ហ្មងមានកំភ្លេនៅហ្នឹងអាស្អីក៏មានអាស្អីក៏មានណាអត់អត់ដោះស្រាយចបង់ានទេហ្នឹងហើយដោះស្រាយអបាាចនារ្យអស្រាក់ផងអាចារ្យផងយ៉ាវាអាថាចសាបរ្យែបក៏យ៉ាងហ្នឹងអាចារ្យក៏អានឹងអាចារ្យក៏អានឹងអាពុះពណាលក៏អាមួយនឹងកម្មជហតទាំងអស់គឺអាចារ្យណសែន
ហើយអាចង់ថាយើងស្អប់ខ្ពើមអ្នកប្រើពាក្យអសុរោះយើងរកអាចារ្យណានិយាយត្រឹមត្រូវអាចារ្យនេះចេះមកឈុតអាចារ្យនេះចេះមកឈុតណាចេះរៀបរឹកអាពេលច្រឹកបាត់តាចេះទៀតអូថាចុះស្ទឹងតាមបាត់អាចារ្យនេះគឺថាចុះទៅត្រូវទាំងអស់ហើយរកអាចារ្យណាបានអញ្ចឹងអញ្ចឹងកុំព្រួយយ៉ាងណាយើងបានយើងកម្របានជួបចឹងឲ្យតម្លៃសមរម្យទៀតដោយសារអីដោយសារឥឡូវនឹងវាទាល់ច្រកណាដោយសារវាទាល់ច្រកហើយអាចារ្យនេះណាសប្តាហ៍ថ្ងៃណាទៅកូរ៉េអូខ្ញុំទៅកូរ៉េថ្ងៃ16ខ្ញុំចេញទៅដល់នោះថ្ងៃ17អរអាចារ្យកាកូនខ្ញុំនិយាយពីដើមមកខ្ញុំកាកូនឯនេះហើយខ្ញុំឥឡូវខ្ញុំជួលអាចារ្យបានអាចារ្យសែនក៏ទំចូលមកក៏ដឹងតែរឿងហ៎ណាអាចារ្យសែនអាចារ្យកាកូនអុយសៃលហតហតណៃហ្នឹងណាដែលគិតមកយប់ដែលគិតមកយប់តម្រាំនឹកឃើញចាញ់ហើយគាត់តែតាក់តងទៅយប់មិញតថ្លៃនឹងមួយអាចារ្យនោះចង់3ម៉ោងតម្រាំព្រមទីឯងទីទីរឹងម៉ងរឹងថ្លៃឯងថាហ៊ានត្រង់តែ1000ទេទីឯង1100កាត់ថ្លៃ1000ស្នងហើយអាចារ្យយល់ព្រមតែប្រកបយល់ព្រមទេព្រោះគេតាមគេផ្លាច់ EBA មកគាត់រឹងតិចទេព្រោះគាត់ខ្លាចខាត់ដែរគាត់ខ្លាចខាត់នេះគាត់ច្រកខ្ញុំថាខ្ញុំប្រាប់មីងឯងបើកុំមកខ្ញុំឥឡូវវាទាល់ច្រកទេកុំឃើញខ្ញុំឡើងអួតក្តែងក្តែងសេដ្ឋកិច្ចខ្លាហង់សេដ្ឋកិច្ចអីហ្នឹងណាក៏ប៉ុន្តែឥឡូវខ្ញុំព្រមទទួលយកធ្វើជាពិធីការការកូនមីងឯង1000ខ្ញុំទាល់ច្រកទេណាតែខ្ញុំនឹងថាតាអាចារ្យអសាឯនេះរឹកលោយទៅចឹងប៉ុន្តែតាមធៀបពុតនឹងមានស្អីអឺឥឡូវរួចរាល់ហើយញ៉ាអូលោកប្រធានសំរងស៊ីសុខភាពល្អណាប៉ុន្តែខ្ញុំត្រូវការប្រាអាចារ្យសែនឲ្យមកធ្វើពិធីការកូនខ្ញុំហើយឲ្យហ៊ុនសែននឹងមកកាងពួកអាពីលពួកហ៊ុនសែនមានចរិតពីលអាចកាងអាពីលបានយល់ទេទស្សនៈប្រាជ្ញាឯករាជ្យពួកខ្ញុំត្រូវការខ្ញុំត្រូវការអាចារ្យដែលប្រើបានកプレមិនថាចរិតពីលបាទផ្សារមិនអាចមានដំណោះស្រាយបានព្រោះការកូនមួយមួយយើងត្រូវការការពីពួកអាពីលវាមកអុកឡុកណាអញ្ចឹងមកខ្ញុំត្រូវហៅហ៊ុនសែនឲ្យមកជើជាអាចារ្យការកូនខ្ញុំព្រោះហ៊ុនសែនមានចរិតពីលអញ្ចឹងអាចធ្វើដំណោះស្រាយបានអស់អីមួយហើយមួយមីងនិយាយប៉ុណ្្នឹងឯងថាឲ្យប្រកបវិជ្ជាទៀតមីងប្រាប់ហើយមីងជួលក្បាលហ៊ុនសែនមកធ្វើអាចារ្យការកូនមីងហ្នឹងហើយអត់ការទៅគេតាតាពីអាចារ្យហ្នឹងអត់ការទេនៅព្រៅមកយោហើយតើអាចារ្យហ្នឹងមកបង្ការខ្ញុំហ៎ចាមីងមានបញ្ហាសេដ្ឋកិច្ចមីងត្រូវការរកអាចារ្យមនុស្សតែម្នាក់អាចរកដំណោះស្រាយបានមីងជួលក្បាលហ៊ុនសែនមួយមីងដោះស្រាយបញ្ហាបានអស់មិនថាណាគម្រាមរំលែងមិនអាចារ្យហ្នឹងអាចវិជ្ជាតឡាការបានទៀតអើយតែអាចារ្យវាកំពុងមានបញ្ហាការព្យួរការអនុគ្រោះពន្ធវាកំពុងទៅស្វែងរកលុយវាដើរខ្ចីគេគ្រប់ច្រកលហកណានិយាយបោកប្រាស់គ្នាគ្រប់បែបយ៉ាងហ្មងតាមនិយាយប្រកបមួយឯងនិយាយអញ្ចឹងមួយឯងនេះចង់សាច់នឹងបញ្ហាសុខភាពឯក្មួយនេះមិនមែនចេះតែនិយាយអីមិនគ្មានការពុតទេមាននិយាយមានច្បាស់ណាបើមិនជឿគ្រួយឯងទៅសួរអាចារ្យសែនណាមានយប់មិញមានទីចេញមួយមីងរឿងទទួលមកធ្វើជាអាចារ្យការកូនមីងហ៎ទៅសួរមើលអើមានអត់ខោតែក្មួយមកវិញទៅសួរមើលរឿងខ្លួនណាហើយពិធីការមកកាលគុំនេះហ្នឹងអាចារ្យហ្នឹងក៏ថាអញ្ចេះកុំឲ្យនឹងធ្វើ
ើម្ហូបអីនឹងមានសាច់សាច់ពេកឥឡូវហ្នឹងមានគេគេសុំថាបើចឹងគេជួយឆាមីសួរមកផ្ទះពួកអាចារ្យគាត់សុំចឹងជីបានតែឆាមីសួរយល់ទេហើយតែបានអាចារ្យចង់ឆាមឆាមសួរអាចារ្យចង់ឆាមីសួរអូលោកអ្នកប្រាជ្ញលោកនឹងគោលក្រោតពុះពេញទៅដោយភាពអវិជ្ជាអញ្ចឹងហ៎អញ្ចឹងមានតាហ៊ុនសែនទេណាដែលល្ងងខ្លៅបើខ្ញុំអវិជ្ជាមានតាហ៊ុនសែនល្ងងខ្លៅយល់ទេដោយសារភាពល្ងងខ្លៅហ្នឹងអានឹងខ្ញុំថាទៅវិញបើសិនជួនបានទៀតដល់បណ្ដាឡើងលើវិទ្យការនិយាយអស្រួលពាក្យថោកទៀមអញ្ចឹងមិនដែលមានរំខាន់ណានិយាយពាក្យថោកទៀមគេដាក់ថាម៉េចទស្សនៈអ្នកទស្សនៈប្រាជ្ញាឯករាជ្យហ្នឹងហើយឯករាជ្យជាមួយយួនមួយចេញចាំវាយខ្មែរគ្នាឯងអាហ្នឹងឯករាជ្យឯករាជ្យតែបាញ់អីចឹងឯករាជ្យចុយប្រៃអីចឹងចិត្តការគំជេរអូនចិត្តការគំជេរកូនឯងចិត្តការវាងាប់មកគួរនេះកូនណាគំជេរបើថាមិនចង់ចូលទៅផ្សេងអញ្ចឹងគាត់ឯងបយលបយលទៅវិញកូនម៉ែកាត់តែមកកាត់តែអាចារ្យហ្នឹងមកកាត់តែអាចារ្យមកអាចារ្យបើយ៉ាងម៉េចកាត់តែអាចារ្យបើតែកូនឯងយកផ្ទះជេរផ្ទះជេរមិនម៉ែរកអាចារ្យចេះជេរហ្នឹងណាដូចជាម្សិលមិញឮសូអាចារ្យហ្នឹងជេរប្អូនស្រីម្នាក់នៅបារាំងឈ្មោះពេតប៉ាលីហ៎ត្រូវហើយត្រូវហើយសិស្សនិយមសំយ៉ាងស៊ីត្រូវហើយគាត់បើជាងសិស្សអានិយមអានេះចោហ៊ុនសែនណាណាអ្នកប្រាជ្ញហិនហើយហ៊ុនសែនប្រាជ្ញសបើបើលេខតិចហ្នឹងហើយសំបីតែលុយសំបីតែទៅខ្ចីលុយគេកលែងចង់ឲ្យហ្នឹងប្រាជ្ញពេកហ្នឹងហ្នឹងហើយប្រាជ្ញយូរអស់ខ្វាយចេញពីស្រុកមានសិស្សយូរហើយចេះប្រាជ្ញហែងប្រាជ្ញសបើមែនតើណាអើយប្រាជ្ញអញសុកចិត្តល្ងងអើយដើម្បីរៀនឲ្យចេះតែពូហែងខ្លាំងជាប្រាជ្ញនៅតែល្ងងមួយជីវិតណាជំនឿសង្គមទាំងពីរនេះធ្វើដំណើរទៅគេសំណាក់នៅសន្តិភាពឬក៏ហ្នឹងបងប្រុសខ្ញុំមកមែនតើបានប្រោជជាដំណឹងដល់ខ្ញុំពួកខ្ញុំទៅសន្តិភាពទៅកូរ៉េហ្នឹងពួកយើងទៅពីបរទេសហ្នឹងទៅក្រៅហ្នឹងគឺយើងគេង hotel ពួកអីនៅសន្តិភាពពួកអីបងប្អូនយើងនៅកូរ៉េហ្នឹងគាត់អត់មានទីសម្លាញ់ឲ្យយើងគេងទេគាត់គេងជួលផ្ទះគេងជុំគ្នាអញ្ចឹងឬប្តីស្ដីស្រីខ្មែរមានប្តីកូរ៉េគឺគាត់អត់អាចទទួលពួកយើងបានទេអញ្ចឹងពួកយើងមានតែគេងសន្តិភាពហើយនឹងញ៉ាំដោះស្រាយញ៉ាំខ្លួនឯងហើយនឹងគេងខ្លួនឯងគឺយើងត្រូវចំណាយថវិកាទីកប៉ាល់ហោះផងញ៉ាំចុះផងទៅហេលផងចាហ្នឹងហើយអរគុណច្រើនបងអរគុណច្រើនហ្នឹងហើយអរគុណច្រើនណាដែលបានប្រកជាតំណឹងឲ្យយើងមានការប្រុងប្រយ័ត្នព្រោះនៅហ្នឹងសបោតដៃប៉ាក់ពួកហេងសួរខ្ញុំថាកូនខ្មែរខ្ញុំមានការជឿជាក់ឲ្យក៏មិនតែខ្ញុំក៏មិនគិតថាកូនខ្មែរល្ងងខ្លៅធ្វើតាមអាគិតកោធ្វើតាមអាគិតកោហេងសួរហ្នឹងទេព្រោះហ្នឹងគឺជាគិតកោរូបរាងវាអាក្រក់ហើយចិត្តវាជាឃាតករទៀតអានោះជាឃាតករលាក់ពុកតាមទីវាប៉ុណ្ណាហើយទៀតក្រៅនឹងជាទេវតាផ្ដំទីវាប៉ុណ្ណាទេអឺមិញខាងលើមិញគាត់បានប្រាប់ថាឲ្យបញ្ជាក់ឲ្យនេះគេបញ្ជូនអ្នកចម្រៀង2នាក់ទៅកូរ៉េហ្នឹងតែអត់ដឹងថាបញ្ជូនអ្នកចម្រៀងទៅកូរ៉េគេចូលឆ្នាំចូលឆ្នាំអីណាគេយើងអត់ដឹងហ្នឹងហើយមានអ្នកចម្រៀងមានខេមមានស្អីគេជំរាបសួរបងវិធីជំរាបសួរមនីខ្វិនហើយនឹងមានបងអូនស្រីម្នាក់ដែលសារជ្រៀងនៅក្នុងបណ្ដាញ Facebook ហ្នឹង
ចាចឹងប៉ុន្តែអត់អីទេពួកខ្មែរពួកពលករខ្មែរនៅកូរ៉េមិនមែនជាប្រភេទមនុស្សដែលគេអាចបោកប្រាស់បានដែលយកភាពពីលីអាវ៉ាសែទៅពង្វក់ឆន្ទៈរបស់ពួកគាត់បានទេចង់គេបង្កើតកម្មវិធីច្រៀងប៉ោឡែមិនក្ដោយតែបងប្អូនយើងដែលមានឧត្តមគតិជាតិមានឆន្ទៈជាតិមិនចាប់អារម្មណ៍គ្រឿងពាលីអាវ៉ាសែអស់ទំនងទេពួកគាត់នឹងទៅចូលរួមបដកម្មភ្លើងទៀនតែបើសិនជាគេធ្វើកម្មវិធីនឹងមិនមានបដកម្មភ្លើងទៀនទេពួកគាត់នឹងទៅចូលរួមសប្បាយប៉ុន្តែបើសិនជាមានពួកគាត់មិនទៅចូលរួមទេព្រោះគេចង់បំបែកចង់បង្វែងឲ្យបងប្អូនពលករយើងទៅចូលរួមការសប្បាយនោះវិញតាមពិតសប្បាយអ្នកណាក៏ចង់សប្បាយដែរក៏ប៉ុន្តែដល់ពេលប្រើល្បិចថោកទាបអញ្ចឹងទិញទិញនឹងឥន្ទនគតិឆន្ទៈរបស់បងប្អូនជាពលករយើងអត់បានទេពួកខ្ញុំគ្រប់ឆន្ទៈបងប្អូនពលករនៅកូរ៉េណាពួកគាត់មានឆន្ទៈនឹងឥន្ទនគតិពុងខ្ពស់ណាមិនអាចកាត់ថ្លៃបានទេបើយើងមើលពីការលះបង់របស់ពួកគាត់ហ្នឹងណាអញ្ចឹងខ្ញុំគិតថាបិចកលនឹងថោកទាបពេកហើយមិនអាចធ្វើការទេឥឡូវករណីម៉ែតាកតងអាចារ្យសែនហ្នឹងណាអាចារ្យបោកនឹងបានហើយអត់បញ្ហាអីទេកូនឯងកុំបារម្ភអីត្រៀមខ្លួនចូលរួងការទេណាកូនម៉ែចាប់សពគ្រប់ហើយនឹងខលឹងគិតអីហើយហើយមានអីចង់សួរម៉ែទៀតប្រាប់មកឥឡូវតម្រូវការអីថាចង់ឲ្យម៉ែគិតຫມិច្ចអីលក្ខខណ្ឌជាមួយអាចារ្យសែនຫມិច្ចអីប្រាប់ម៉ែអស់មកដើម្បីម៉ែចាត់ចែងឲ្យហើយកុំឲ្យថ្ងៃការនឹងពិបាកខ្វល់លក្ខខណ្ឌជាមួយអាចារ្យសែនមិនខ្លះទេម៉ែចុះកូនឯងឥឡូវណាទៅតែអាចារ្យនឹងធ្វើຫມិច្ចធ្វើຫມិច្ចឯងឲ្យម៉ែនឹងត្រៀមលក្ខណៈហើយពួកអាមួយនឹងវាក្លេចក្លុចណាកូនទុកចិត្តមិនបានទេឥឡូវភ័យភ័យជាងគេគឺភ័យខ្លាចអាអ្នកទីមួយគឺអត់មានអ្នកយាមស្ដេចជើងទីពីរគឺអាពេលភ្លឹងការកំពុះលើកដាច់ទៅមិនដឹងរត់ទៅខាងណាហ្នឹងហើយឲ្យអាចារ្យនឹងដោះស្រាយរឿងរឿងអារឿងអាភ្លើងអាពេលភ្លើងដាច់ហើយនឹងអាពេលហើយអាអ្នកយាមស្បែកជើងពួកអីអឹមចាអាចារ្យគេប្រាប់ហើយអានឹងដំណោះស្រាយនឹងគេដោះបានទេកុំឲ្យគិតកុំឲ្យខ្វល់អីនេះមកនិយាយអូអាមើលអាអ្នកឆ្លាតអាអ្នកឆ្លាតហើយអិតអញធ្វើ friend អញដល់យូរមកទទួលហើយអញទុកកន្លែងអញទុកកន្លែងទៅណាទទួលគណៈបាសក្រុមជាតិភាសាជាងនេះឆ្លៃឆ្លាតមែនតើដាក់ខ្លៅណាបើខ្លៅខ្លៅតែឯងមកឆ្លងមួយអញឯងកូនបើកំហិតយកអញមើលអញទទួលហ្នឹងអញចុចចេញអត់កាច់យកអត់អញតែអន្ទាក់បាញ់ឯងយកខ្លងខ្លៅឯងមកជាមួយអញជួយបើអត់អញយកអញណាញ់ថ្ងៃមួយអញអង្គុយលុបចោលអញចេះតិចណាបើស្អាពួកអាចារ្យអមសៀវពួកឯងអញ្ចឹងអញណាយីអានេះហ่ะអេទស្សនៈប្រាជ្ញទស្សនៈប្រាជ្ញឆ្កួតយកស្អីណាប្រាយហែងហ្នឹងណាមើលមកហែងក៏មកហែងដែរមើលមកហែងដែរហែងលងរុចមេហែងហ្នឹងអញ្ចឹងអាខ្លៅណាអញទៅនិយាយមិញណាខ្លៅហ្នឹងណាអាកបៃយ៉ាកបៃហើយយ៉ាកបៃណាណាគេដឹកនាំប្រទេសយូរទៅគេអភិវឌ្ឍទៅអភិវឌ្ឍទៅអាឯងនៅរលីហិនហើយទៅហិនហើយទៅហើយអមហាលុតផ្លំហាអស់ចាតឯងនេះតោសេដ្ឋកិច្ចហែងសតោបាត់ទឹកដោះហ្នឹងណាចុះម៉ែមើលមុខអានេះមុខអានេះអត់តោះបាត់ទឹកដោះហ៎មកឯងហ៎អីនេះអានេះបងឡើយណាអត់ទេណាហាលោផ្លំហាមហាលោផ្លំហាអស់ចាតាពួកអាស្វាប្រហែលក្បាលនយោបាយវាខាងលើតែឯងមើលតបតែឯងឃើញអញគេអាប៉ាំងអាស័យពីក្រុមឯងដឹងបាត់ហើយ
ហែងខ្មៅសាប៉ាំងអាសៃជះកដៅកម្ដៅមកថែមទៀតអាខ្មៅមិនជុំងុំណាកម្ដៅជះវិញតាមទៀតហែងខោដាក់ភ្លេងខាចឹងហ្នឹងហើយដែលសារអត់វត្តអស់ណាដែលសារឯងឆ្លាតពេលអាឆ្លាតអូសិតតែល្ងងខ្លៅពេញខ្លួនណែអញបើសិនជាអញល្ងងមែនហ្នឹងអញគ្រប់ត្រួតពួកអាស៊ីរភីតែអញមិនល្ងងណាហែងទេដែលខ្លៅអាប្រកាច់យោតែម៉ែប្អរញាឃបើញហមកើអយញចចិត្ាតំអពងួមកើលណាម៉ែប្រាប់កូនឯងញ៉ើចិត្តអងថ្ងៃមង្គលហើយកុំជេទៅប្រកាន់អីជាមួយគពេួកអានឹកងបដៃកអស់ជេងជេយកវាជេយកហេងនឹងជអេាយកសហូេងអូតែអូខេចាំជេណាអូកុំងាប់អញជេហើយទៅដាក់មុខហេងដាក់មុខហេងជាមួយលោកគ្រូសនតារាទៀតងាប់អញហើយបានរោមតឡាយសនតារាទេអើយរោមតឡាយសនតារាជ្រាក10ចង្រិតទៅអើយ10ចង្រិតទេ10ចង្រិតមកមកណាមកទៀតអារោមតឡាយសនតារាស្គ្រែ10ចង្រិតហើយស្មើគាត់មិនចង្រិតផងនេះអាឈួតអីទៅអីណាយកប្រជាប្រិយភាពពីគ្រូគ្រូសនតារាអញខ្ពើមុខឯងណាអ่ะណូអូតាមួយលោកសាមកស៊ីទាំងងាប់អញហើយអាវ៉ែនតាហ្នឹងវ៉ែនតាហ្នឹងទិញនៅស្រុកយួនអីអ่ะអាវ៉ែនតាហីពេលនេះណាងាប់អាយចៃគេយកអាវ៉ែនតាហីទិញពីអាគាំងមកប្រើទិញពីឋានប្អូនហ្នឹងឲ្យជួយមិនឆ្នេះទេមិនបាច់យកតាប្រៀបមួយលោកសាមកស៊ីទេអ่ะយ៉ាโอเคយ៉ារូបសាយ៉ាយើងជួយអង្គុយឲ្យទៅបីជួយក៏ដល់ទីណាក៏មានចាអរគុណច្រើនចាអឺអញ្ចឹងរឿងអីយើងទៅយកពាក្យវាយកមកឆ្លើយតបវាព្រោះវាចង់ចូលមកបង្វែងយើងណាយើងកុំឆ្លើយនេះតបចជង់ាមួយវាអឺយ៉ាអានេះវាចង់តបបជាាមនួយអវាាចង់បានប្រជាប្រិយភាពពីគណៈបក្សសង្គ្រោះជាតិហ្នឹងហើយថ្ងៃយើងមិនបាច់ឆ្លើយតបមួយវាទេតែណាបើមចង់នុស្សចេញវាចរិវតាចចេិត្ញតវសារុបបង្កទៅើតភាពខោមនុស្សវាខមោកបណ្លតើើយអើយចរិតពិតអញអញ្ចឹងរាល់ថ្ងៃអញ្ចឹងមេអីទៅកាប់តប់មាន់អានឹងចរិតពិតបើអញហ្នឹងណាអញជេរលំហុយដីអាខ្វាក់ហ្នឹងឯងអានឹងចរិតស៊ីណាញ់ហ្នឹងឯងណាណាបាទទេអានឹងអានេះអានេះអានេះអញធ្វើពុតទេអញអត់ទេជេរឥចឡរូិវតចស៊េីណាញ់អញ្ចឹងបន្តះមេអីក៏កាប់មាត់ណាញ៉ាចេះអានឹងអាយចើរងិតកំស៊ផ្ីលាយខ្តមបែរវាអញ្ចឹងអាពួកវានេះគឺតែពួកអាស៊ីឈ្នួលណាពួកវាសពួកអាស៊ីឈ្នួលជេអញ្ចឹងមិនតបជាមួយវាទេវាគ្មានតម្លៃទេចាំអថញាមិណានមវែានចចេញូលចរមិតកមកអាអញមិនចេញចរិតមកដោយពួកហែងនោះទេណាល្អណាល្អជួយតម្រៃហែងស្អីយួនពេញប្រទេសមើលមិនឃើញអាចិនមកចូលវល់វិញមើលមិនឃើញហែងក៏មកថ្ងៃក៏មិនបានគ្រប់គ្រងអាខ្វាក់ក៏មិនហែងដីស៊ីស្រួលដីស្រួលហែងសាគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិមកក្តីហែងកាប់ណាក្តីកាប់ហែងពេញយប់ទាំងយប់ឡើងឡើងហ្នឹងអាឈួតអានេះភ្លឺមែនហែងអញ្ចឹងថាឯងល្ងងថាឯងឆ្លាតទេណានេះខ្លៅកប់ហ្មងណាណាអញដូចតែគ្នាអញ្ចឹងបើសិនអញគ្រប់គ្រងពួកអាខ្វាក់អញចូលស្រុកបានដូចតែគ្នាហ្នឹងតែឯងជេរប្រចោលអាខ្វាក់ណាំឈ្មោះអញអ่ะគឺប្រូបថតអញគេបិទទៅណោះកន្លែងតារាងកប៉ាល់ហោះឃើញមុខអញអញចាប់ចាប់ទៅធ្វើអញខ្វល់ទេអញអញអត់ចូលស្រុកខ្មែរសល់លុយផងអញត្រូវទៅស្រុកថៃចាយស្រួលចង់ងាប់អូថេលអីគេស្អាតស្អាតទៀតថោកទៀតចំណីចំណុកអីញ៉ាំឆ្ងាញ់ណាស់មានអនាម័យទៀតចូលស្រុកម៉ែហែងអាចេះស្អីអាប្រាជ្ញស្អីណាអាជីពគីមីវល់ស្អុយងាប់ប៉ុន្មានថ្ងៃមុនឃើញពលរដ្ឋខ្មែរណាយុវជនណាទៅកាយសម្រាមណាអត់មានចេញមកអរគុណគ្នាទេគ្នាកាយសម្រាមហើយគ្នាគ្រាន់តែស្អីគេរៀបចំកម្មវិធីធ្វើសង្គ្រាមស្អីគេណានោះតើរើរបស់គ្នាចោលយីពួកអនរោណាអត់មានជួយម៉លើែកទឹកចិត្តនឹអងត់យមើានងជួចយាស្អីណាកូនម៉ែកូនម៉ែហេតុអីបានជាទីក្រុងសបូរទៅសម្រាមមកពីនាយករដ្ឋមន្ត្រីខួរក្បាលសម្រាមបានជាមកទពីីវាក្រុមងនុស្សសសម្បូររាមទៅអានេះសម្រាមអានេះដឹកនាំសម្រាមអានេះអានេះគ្រប់គ្រងវាក៏សម្រាមអាហ្នឹងគេរស់នឹងសម្រាមស្រួល
ីស្រួលអញ្ចឹងណាវាហ្នឹចូងលហចិើត្យតវរាស់មានទៅចំណនួានសំរទាាំងមអស់ហ្នឹងឯងក៏មានគ្រប់គ្រងពួកអនុរស់ហ្នឹងអ្នកใชខ្่លះគេរស់នៅក្នុងទរក់ប៉ុន្តែគេអត់មានគ្រប់គ្រងពួកអនុរស់ទេគេចង់ចេញបើយើងគិតមើលទៅណាក្នុងនាមនយោបាយរដ្ឋមន្ត្រីដឹកនាំប្រទេសយូរយូរប្រទេសក៏ទៅដោយសំរាមមិនប្រអ្នទេសកកាន់តែរីចម្រើនមានភាពស្អាតអនាម័យឯងមានតែសំរាមក៏ពេញទីក្រុងអាហ្នឹងបានន័យថាមកឥឡូវយើងមើលមានការរីចម្រើនអីយើងមើលពីសមត្ថភាពនៃការដឹកនាំប្រទេសរបស់នយោបាយរដ្ឋមន្ត្រីហ្នឹងរបស់នាយកបានអមីាននាយករដ្ឋមន្ត្រីប្រទេសណាជានាយករដ្ឋមន្ត្រីក្រមកុលសម្ព័ន្ធមួយណាថាថ្ងៃនេះបើដើម្បីប្រទេសគឺគិតពីប្រទេសគឺគិតពីផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរគេមិនមែនធ្វើតាំងចេញមកឲ្យល្ងួងខ្លៅអញ្ចឹងទេតើហ៊ុនសែនមានន័យធ្វើអ្វីអ្វីសពបែបយ៉ាងដើម្បីប្រទេសជាតិនិងដើម្បីប្រជាពលរដ្ឋខ្មែរអត់មានទេហ៊ុនសែនមិនបានធ្វើអ្វីដើម្បីបម្រើប្រជាពលរដ្ឋនិងបម្រើប្រទេសជាតិទេអត់មានហ្មងនិយាយចាញ់អញនឹងខ្មែពុលទឹកមាត់ណាពួកឯងនឹងនិយាយចាញ់អញនឹងពុលទឹកមាត់ហើយអើពួកឯងនឹងបានតែវាយប្រហារអ្នកដែលគេល្អវាយប្រហារលោកសំរងស៊ីតែមិនបានក្បត់ជាតិទេណាតែបើសិនជាអាអ្នកក្បត់ជាតិឯងឃើញរាល់ថ្ងៃជាឃាតករនេះឯងមើលមិនឃើញទេអានឹងឯងនេះគេខ្លៅពេញខ្លួនអាខ្លៅឯងមិនទាំងខ្មៅខ្លៅទៀតណាអាខ្លៅហើយអញ្ចឹងសិតថាឯងអានឹងអញនៅក្រៅព្រះមានខ្លៅឯងអញចង់ទៅប្រទេសណាក៏បានដែរអញជិះក្បាលហោះចង់មកមេឃទៅមកជើងមេឃទៅជើងមួយមួយទៅជើងមេឃមួយអញបានតែហែងនេះចេញតែពីស្រុកខ្វាយចូលយួនវាមកចូលនេះអាខ្លៅអាហ្នឹងឯងអាណាខ្លៅអញខ្លៅឬក៏ឯងខ្លៅហាឆ្លាតតែឆ្លាតគាត់អាប៉ាសពតខ្មែរមានគាត់ប៉ាសពតខ្មែរនៅធ្វើនៅស្រុកយួនធ្វើនៅស្រុកយួនហើយចូលស្រុកយួនយួនអញ្ចឹងឲ្យចូលទៀតណាអីអាឆ្លាតហើយឆ្លាតមែនសុំបីតែមានប៉ាសពតខ្មែរណាតែធ្វើនៅថៃក៏វាមិនចង់ឲ្យចូលណាអីពួកអនុរោគអីក៏សម្បើមដៃម្លេះហាអីអញស្កើចតែប៉ាសពតធ្វើនៅស្រុកយួនតែចូលស្រុកយួនយួនមិនចង់ឲ្យចូលអញស្កើចមែនទេហើយហ្នឹងហើយទៅសើមេដឹកនាំហើយឆ្លាតហ្នឹងអីណាដឹកនាំប្រទេសតាំងដឹកនាំប្រទេសឡើងប្រទេសបាត់បង់សពបែបយ៉ាងមិនថាសម្បត្តិធម្មជាតិមិនថាការជួយពីសហគមន៍អន្តរជាតិតើមើលតើហ៊ុនសែនដឹកនាំប្រទេសមានការរីកចម្រើនអីចម្រើនយួនចម្រើនចិនពេញផ្ទៃប្រទេសណាបង្កគ្រោះថ្នាក់ចរាចរណ៍សម្លាប់ជីវិតប្រជាពលរដ្ឋខ្មែរណាបំផ្លាញនៅអ្វីដែលជារបស់ខ្មែរណាបំផ្លិចបំផ្លាញសពបែបយ៉ាងឥឡូវយើងមើលពីសមត្ថភាពនៃការដឹកនាំរបស់ហ៊ុនសែនណាអត់មានអីទៅផ្ដល់ផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរអភិវឌ្ឍកន្លែងណាកន្លែងហ្នឹងគាត់ថ្ថនាប្រអ្នកជាក្រគាត់ហើថយាឡអ្នើយកអ្នក្ករចង់ឲ្យគេជួយតើជាណាណាអ្នកទៅអភិវឌ្ឍហ្នឹងគឺសត្វតែអង្គការសពួកអាចិនហេតុអីអាចិនវារស់នៅយ៉ាងមានក្តីសុខលើដីខ្មែរបែរជាខ្មែរវេទនាអញ្ចឹងហើយបានគាត់ថាអ្នកក្រគឺចង់គឺមកគាត់ថាចអ្នង់កក្រម៉ែខ្វែកចាំផ្លែគាត់ថាអ្នកក្រចង់ឲ្យគេជួយបងអ្នកក្រចង់ឲ្យគេជួយតែអាចុយម្រៃនោះវាក្រជាមួយនឹងនិយាយនឹងទៀតអានោះវាលះហាមវាដឹងខ្លួនទៀតហើយសួរកូនវាតារៀននឹងគ្មានកង់កាចាស់ជីផងហើយសួរគ្មានកៅអៅស្លៀកពាក់ពីបេកផ្លេពីប្រដាស់ផងហើយទៅមើលហើយទៅមើលពួកអាកូនកូនអាហ៊ុនសែនមើលតែហែងយកអំពើថោកទីប្រែងទៅគ្រប់គ្រងវាហើយទៅមើលកូនហ៊ុនសុំបែចៅវាមិនទាន់កើតក៏លុយរាប់លានដែរហើយអានោះបានពីណាមកអាចជួសវាអាចជួសអាចចេញអាលុយទាំងអស់ហ្នឹងអីហាវាជួសអាចចេញអាលុយហ្នឹងអីសត្វតាលួយក្បត់ជាតិបំផ្លាញជាតិលក់ដីប្រឹក្សាលក់ទ្រព្យសម្បត្តិធម្មជាតិរបស់ខ្មែរហ្នឹងហើយវាបង្កើតឈ្មោះណាបង្កើតក្រុមហ៊ុនសិតតែក្រុមហ៊ុនរបស់វាស៊ីលើក្បាលខ្មែរអញ្ចឹងអាខ្លៅណាហើយខ្លៅវាមិនខូចខាតដល់ពលរដ្ឋទេប្រមាណទេតែវាខ្លៅដល់ចៅហែងទៀតណាហែងសត្វបានអញអញខ្លៅវាអត់មានខូចខាតណាទេតែហែងខ្លៅនេះវាខាតតែក្រុមគ្រួសារប៉ាពួកហែងហ្នឹងអាខ្លៅអូចេញមកសម្ដែងណាសម្ដែងហែងឆ្លាតសម្រាប់អាឆ្លាតហើយឆ្លាតខាងខូចដូចមេហែងចុយម្រៃហែងហ្នឹងអាឆ្លាតខាងខូចណាវ
តែអីហ្នឹងអីណាកុំអញឃើញមកអញផ្ទះអីណាជួសថ្មីណាណាអីណែបាក់ខ្លួននេះនិយណាយាពីរឿងចូលគុកហ្នឹងឮសូរថានាងមួយថាបើកឡានបុកនិស្សិតស្លាប់ហ្នឹងឥឡូវហ្នឹងគេអីចេញលិខិតមួយបញ្ជាក់ថានាងហ្នឹងកើតជំងឺឆ្កួតឥឡូវហ្នឹងក្តេចពេទ្យនៅរុស្ស៊ីมันបាច់ចាំឲ្យវានឹងធ្វើអំពើថោកទាបនឹងមកបោកភ្នែកពលរដ្ឋទេដោយសារវាផ្អើលពេកហើយធ្វើជាកណាស់ធ្វើអត់ធ្វើជាឆ្កួតចាំមិនដឹងកូនឆ្កួតដែរឲ្យកូនបើកឡានធ្វើអីមិនបាច់ចាំបាច់ចាំបង្វែងដានទេពង្រៀនដានទេហើយអាស្អីអាស្អីគេអីគេស្អីគេអាទីធាងអាគ្រឿងអញ្ញាណហ្នឹងហ្នឹងហើយធ្វើជាស្អីទៅដេកពេកចឹងដែរឲ្យតែគ្នាវាដើម្បីបំផន់ភ្នែកពលរដ្ឋខ្មែរវាធ្វើជាឆ្កួតវាធ្វើជាស្អីចឹងដែរដើម្បីបំផន់ណាការប៉ិតចឹងឯងវាមិនចូលវាអត់មិនអស់គ្នាវាចូលគុកសិតតែគ្នាវានោះតែចូលគុកទៅបាទណាគ្រប់ត្រលើទុកក្អីវាយ៉ាអាវាត្រូវធ្វើ20បំផន់ការប៉ិតអញ្ចឹងណាអានឹងមានដឹកនាំហើយឆ្លាតសម្បើមហ្នឹងហើយអានឹងគេមិនហៅថាឆ្លាតទេណាអាភ្លើធ្វើចេះហ្នឹងហើយចាប់លុយគេរាប់កោតឆ្លាតតែអាឆ្លាតណាហឹមពួកឯងនេះកុំអញឃើញចោលសម្បើមស្បែកជើងស្បែកជើងមុនវាយក្បាលឯណាយកញុកអាចសិនដាក់ក្បាលជើងឬក៏ញាត់មាត់ពួកឯងហ្នឹងហើយអញយកណាយ៉ាពួកឯងនេះសពតែអញ្ចឹងតែប្រាក់ខែណាធ្វើការមន្ត្រីរាជការប្រាក់ខែចាយមិនគ្រប់មិនគ្រាន់ហើយគេយកកញ្ចេះក្បាលអីធ្វើកញ្ចេះគេនឹងអត់គិតទេណាហើយសារឈឺអត់មានលុយទៅពេទ្យបងងាប់តៃហោងប្រពន្ធឯងអត់ឆ្លងតលេអត់មានលុយឲ្យគេបង្កើតកូនអត់ចេញងាប់ក្នុងពោះទៀតងាប់ហើយទាំងពូជទាំងឯងអាហ្នឹងឯងអាហ្នឹងឆ្លាតឯងការដឹកនាំនោះឆ្លាតឯងណាហើយអ្នកក្រពេញប្រទេសនិយាយពេញកុមារទូជួអាភៀនជួគ្រឿងញៀនដល់សុំទានគេឲ្យស្ពេញផ្ទៃប្រទេសមើលឃើញហីហើយខ្ញុំមើលស្រុកអញមានឃើញកូនក្មេងអាណាមិនបាច់ឡាយដល់សុំទានសុំបាច់ទៅរើអីចាយក៏គ្មានដែរណាអាហ្នឹងអីដឹកនាំឆ្លាតម៉ែអីហ្នឹងអីណាបើថាហែងភ្លើអញបានអញជឿតែអញអត់ភ្លើទេអញរស់នៅស្រុកគេអញអាចបើសិនជាអញល្ងងក៏អញល្ងងអាចរៀនចេះដឹងបានទេព្រោះគេផ្ដល់លទ្ធភាពឲ្យពួកអញរៀនសពបែបយ៉ាងផងដើម្បីយកចំណេះដឹងតែពួកឯងនៅក្នុងប្រទេសខ្មែរនេះណាភ្លើក៏ដោយប៉ុន្តែគ្មានសមត្ថភាពទៅរៀនឲ្យមានការចេះដឹងណាទៅរៀនមករៀនរងឯងរៀនរសារគេបំភ័យការពិតបំផន់ការពិតតាមអាទូរទស្សន៍តាមព័ត៌មានតែពួកអាចកូនអាចោ500នឹងវាបោកប្រាស់ឯងហ្នឹងឯងឯងដឹងទៅប៉ុណ្្នឹងឯងហើយមានដឹងអីលើសហ្នឹងណាអីអាចស្គួតនេះអញឯណោះមានប្រធានបទឯងអង្គុយជិះឯងលេងចុះប្រធានបទឯងណាស់ឯងប្រធានបទឯងមួយម៉ែខ្វេគេហោមកចុះហោអាចារ្យការអញឥឡូវអញអស់ហើយចាប់ប្រសែងអង្គុយជិះឯងលេងអញមានអារម្មណ៍តបឯងសុបាយចឹងហ៎អញទៅខ្វល់អីយ៉ាអញមានធ្វើការណាអញអញរត់ទៅពេលចាយលុយគ្មានផងអានឹងអញនៅប្រទេសល្ងងគឺអញ្ចឹងអញនឹងល្ងងពេញខ្លួនអញ្ចឹងមេដឹកនាំអញវាល្ងងអញ្ចឹងណាតែមេដឹកនាំអញល្ងងណាអញអត់ធ្វើការ10ឆ្នាំឲ្យមានលុយអញចាយដែរតែមេដឹកគាត់វាឆ្លាតពេកធ្វើចាកងងាប់ហីហាធ្វើចិត្តធ្វើការចង់ងាប់ទាំងពូចហោលុយទៅពេកគ្មានចាយមិនគ្រប់អានឹងឆ្លាតណាស់ហ្នឹងឆ្លាតពីពលរដ្ឋមានលុយទៅពេកប៉ុន្តែបើពួកអបអបពួកវាឈឺណោះវាឡើងទៅស្អីទៅអញតាំងកពួរទៅអីទាំងអស់តែដូចអាអីអាមួយចូលមកខមមិនហ្នឹងអាហ្នឹងពេលឈឺភ្នែកនឹងកចាំកតាពួកអស់ហ្នឹងអញតែមិនចង់ឌីលខ្មែរទេអើយអញនិយាយតាមអញក៏ជាខ្មែរដែរប៉ុន្តែអញវាមិនខ្លៅដូចហែងតែបើសិនជាអញខ្លៅអញរស់នៅក្នុងប្រទេសណែដែលមានលទ្ធភាពលៀនសពបែបយ៉ាងទាំងអស់ហ្នឹងណាអញវាមិនខ្លៅដូចហែងទេយ៉ាអានេះខ្លៅអានេះមិនចាំខ្លៅអានេះល្ងឹតអានេះមែនល្ងឹតទាំងរូបរាងអានេះល្ងឹតទាំងខួរក្បាលហ្មងហ្នឹងណាប្រដាមេហ្នឹងងងមិនជុំងុំទាំងហ្នឹងងោះតាមណា
ហ្នឹងហើយណាអវត្តមហាលោភ្លោះមកចាមើលជាងផ្ទះអីនេះហូងងប់អញអើយអាមកមកមេដឹកនាំអញវាល្ងង់អញ្ចឹងណាផ្ទះតែផ្ទះដោយហែងនេះវាអត់មាននៅស្រុកអញនេះបើថាផ្ទះគេយាមសុបែផ្ទះគេនេះយាមចាំចំការក៏គ្រាន់បើជាងផ្ទះហែងដែរអញណាគេវាល្ងង់អញ្ចឹងណាវាមិនឆ្លាតដូចមេហែងមិនឆ្លាតដូចមេហែងមេហែងវាឆ្លាតពីបាឡាលីហិនហើយនឹងឯងណាហើយដល់គេមេគេអត់ឆ្លាតអស្អីក៏មានដែរណាគេធ្វើតាំងពីកប៉ាល់ហោះគេធ្វើតាំងពីអាទិភ្លើងគេធ្វើស្អីស្បោសបបែតយ៉ាងទាំងអស់អាទិភ្លើងចាស់ចាស់អាឆ្លាតហ្នឹងយកពីគេសុំគេយកទៅទៀតណាមិនទិញអត់មានលុយទិញគេសុំគេយកទៅវ៉ាបេលីបេលីចាប់ចាប់បេលីអាបេលីណាបេលីចង់ដងឯងតាមកូនណាបេលីបេលីឯងត្រូវការចង់ណាកូនណាបេលីណាហេឡូបេលីណាហើយអវ៉ាន់តាណាអវ៉ាន់តាចឹងចឹងនៅស្រុកអញមានណាពាក់អីមានតាឆ្លាតអីហ្នឹងយកទៅពាក់ណាអាគេបោះចោលធុងសំរាមណាណាអាវៀងណូនគេអាវៀងណូនឯងដាក់ក្រែងផ្ទះហ្នឹងនៅស្រុកអញក៏គេអត់ប្រើដែរសំបីអាជូរអានេះក៏គេយកប្រើដែរអ្នកអត់គេយកធ្វើស្អីអត់អាហ្នឹងអាហ្នឹងស្អីក៏គេយកធ្វើដែរអាហ្នឹងគេយកទៅដេកឲ្យដេកឲ្យតុក្កតាស្លៀកឬក៏ដេកឲ្យស្លៀកអាពេលអាខាន់ណាវ៉ាលអាពេលបនស្អីគេគូមុខគូមកដូចខ្មោចអាហ្នឹងគេយកធ្វើអញ្ចឹងណាតែហែងឯងយកធ្វើងនរៀបផ្ទះងប់អញអើយអីអានេះអាហ្នឹងសោះឯងឆ្លាតពេកអញ្ចឹងអញសុកចិត្តនៅនឹងណានេះយ៉ាសូមផ្ដល់មកបាត់ពីស្តោតល្អល្អឲ្យអ្នកល្ងងផងហ្នឹងហើយខ្ញុំផ្ដល់ឲ្យចាហ្នឹងខ្ញុំកំពុងផ្ដល់អាឆ្លាតមួយនោះអូអាឆ្លាតពេញខ្លួនយូនចូលពេញស្រុកអត់ដឹងខ្លួនអីអន្តះបាញ់ឯងចូលឯណាមិនដែរចូលឯនេះខុសធំណាណាឯងចូលឯណាគេមានជេរហែងឯងចូលមកឯងជេរឯងជេរមេហែងហើយឯងមានជេរណាឯងងាយសុកចិត្តធ្វើថោកឯងធ្វើថោកយ៉ាចូលបងចូលចូលទៅទៅនៅកូរ៉េទៅថ្ងៃ16ខ្ញុំទៅហើយចាណាណាហែងកាន់ជើងមេហែងជិត40ឆ្នាំបានហើយសុបិញជើងទេហែងឲ្យមើលជើងទេហែងមើលទៅសតិះនិយាយពីស្រុកខ្មែរឈើល្អល្អល្អឥឡូវមើលឈើជើងទេហែងឲ្យកពុកឲ្យកចាស់ហើយហែងទៅមើលអាមេដឹកនាំធំធំអាអុកញ៉ាអាអាធំធំមើលគេឈើសិតអាឈើហុបឈើបេងឈើនាងនួនយ៉ាងអីណាធ្វើជើងទេធ្វើទៅសតិះគេតែហែងនេះអាល្ងងខ្លៅហែងទៅគ្រប់ត្រគេហែងល្ងងខ្លៅត្រលហានប៉ណ្ណឹងហែងអាដឹងខ្លួនទៀតហីណាហ្នឹងហែងថាហែងឆ្លាតទេហ្នឹងអីនេះអានេះឆ្លាតបើអីហ្នឹងអីយ៉ាហើយហើយមឡាសុស្ដីសុស្ដីមឡាអូនប៉ដឹងឲ្យគ្នាខ្លៅហើយនៅជេរខ្លួនទៀតចូលទៅវាយប្រហែលលោកសំនឹងស៊ីរហូតណានេះមើលកដារលោកសំនឹងស៊ីអញប្រាប់ទៅហើយទៅនៅស្រុកនេះអត់មានផ្ទះបាញ់ទេនៅបរទេសតែស្រុកខ្មែរនេះផ្ទះបាញ់ស្រូនផ្ទះបាញ់ណាមេហែងក៏មកជិះឡានល្អល្អដែរបើសិនទៅដើរតាមផ្លូវស្រែផ្ទះបាញ់ងាប់តាំងពីយូរណាណាបើមិនជឿឲ្យវាដើរពេលភ្លៀងឲ្យវាដើរទៅកណ្ដាលស្រែមើលខ្ញុំតៃហោងតាំងពីយូរអាខ្វាក់ហ្នឹងឯងណាតែស្រុកនេះអត់មានផ្ទះបាញ់ទេគេស្មានការឲ្យការពារគ្រប់គ្រាន់ហើយក្រាបឲ្យអាងាប់ហ្នឹងណាចប់ចប់គុំម៉ែគុំគុំតនឯងផ្ទះបាញ់ងាប់ហ៊ុនសែនពូត្រូវការការគុំឯងហើយសិនចាំឯងផ្ទះបាញ់មិនម៉ែត្រូវការជួយហ៊ុនសែនទីណាអញ្ចឹងគុំម៉ែតនឲ្យងាប់ហានងាប់មែនគេមានគេខលមកក្នុងក្រុមហ្នឹងញ៉ាតើបងឯងងាប់អញ្ចឹងជិះឆ្អែតហ្នឹងHa ha ha.
អញប្រឹងតែអញខឹងដល់ម្លឹងណាអញគេពួកអាត្រឹមត្រូវបាយបារងសាមកទីអញខឹងមួម៉ៅដល់ព្រឹកអ่ะអញឥឡូវអញលេងអញលេងអញមានអាចិនលរ៉ាំស៊លីៀនរមត់កបាត់និយាយអាដល់ហ្នឹងហើយជេលំលៀររត់បាត់អីហ្នឹងហើយអញលោកមុនអត់លោកមុនស្អីគេស្អីគេអាចិនជាងមិនមែនចេះអាបចោចឹងណាតែឥឡូវអាពូហ្នឹងវាបង្រៀនយើងខូចចរិតស៊ីនឯងអាលេងខូចខូចមាត់អស់លីងអាសូអញមានប្រកាន់ទីមីស្គួតអើត្រូវអញមានប្រកាន់អើហើយមានប្រកាន់ហើយបើអញថាត្រូវនោះណាតាមប៉ាទៅអញក៏អត់ប្រកាន់មេហែងណែព្រោះអញស្គួតតែទាំងពូជស្គួតដល់ហែងទៀតណារាល់ថ្ងៃនឹងអញអត់ប្រកាន់ទេណាយពីើងសួរហេតុអីមកយើងស្គួតបើថាស្យគើួងតប្រកមាុន់ងតាហអើញយវិញហ្នឹងណាវាបង្វួតដល់អ្នកបរទេសទៀតទាំងពីយុរ៉ុបទាំងពីអាមេរិកវាបង្វួតទាំងអស់តែអញស្មានបង្វួតគេស្មានតែបង្វួតគេគេស្គួតតាពួកហែងហីណាណាគេអត់ស្គាល់តាពួកឯងទេចាំពួកឯងបោកប្រាស់គេយ៉ាងម៉េចក៏ដោយរាល់ថ្ងៃនឹងទៅខ្ចីលុយគេចាយទេឯងទៅខ្ចីលុយទៅកាយតាមខ្លួនឯងធ្វើជាអ្នកមានអញខ្ពើមរឹកហ่ะសេដ្ឋកិច្ចសេដ្ឋកិច្ចហង្សសេដ្ឋកិច្ចប៉ុន្តែមានមុខនៅកន្លែងណាខ្ចីគេនៅកន្លែងហ្នឹងអូ my god ទៅកន្លែងណាខ្ចីលុយគេកន្លែងហ្នឹងហើយបើគេមកខ្ចីមុខមកវិញទ្រុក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 អើអង្គអញខ្ពើមអាមុខអានេះយ៉ាអឺថោកទាបណាស់ឯងថោកទាបយទីផតណ៎ហ្នឹងបើ account វាវាយបាលរបស់សំស៊ីរហូតអូអញខ្ពើមរកឯងណាអូអាស្អីគ្នាទៅហ៊ានហ្នឹងឯងអូពួកទៅហ៊ានអញអត់មើងងាយទៅហ៊ាននិយាយតាមត្រង់ទៅហ៊ានខ្នះគ្នាគាត់ល្ងងមែនណាគាត់អត់សូវបានរៀនសូត្រគាត់ចេះដឹងមែនណាមាតែគាត់ភ្លើវាមឯិនងទទីាននេះអានេះវាមិនទានការពារទឹកដីអាទៅហ៊ានលំអក្រុងណាពួកអាទៅហ៊ានលំអក្រុងអញ្ចឹងហើយបានវាសម្ដីបាបសាបើទៅហ៊ានការពារទឹកដីលះបង់ដើម្បីជាតិគេមិនមែនធ្វើចរិតថោកទាបអញ្ចឹងទេពួកអានេះសពួកអាទៅហ៊ានលំអក្រុងពួកអានេះបើសិនវាអត់ពុករលួយវាអត់ស៊ីស្នូកសូអីហ្នឹងគ្មានលុយចាយទេអាពួកអស់នេះនោះហ្នឹងហើយអាហ្នឹងទៅហ៊ាននៅស្រុកគេគេអត់ចេះស៊ីស្នូកសូប៉ាន់គេគ្រាន់គេចាយប្រាក់ខែគេចាយមកផងណាគេជួយសັບសម្បែបយ៉ាងតោះតែហែងនេះហែងសាក់ហែងសាក់អត់មានខ្សែស្រឡាយមើលអត់មានខ្សែស្រឡាយមើលហើយធ្វើទៅហ៊ានធម្មតាមើលបើមិនហែងទៅរត់ម៉ូតូដប់ដូចគេដូចឯងចឹងឯងទៅរត់ម៉ូតូដប់ហែងទៅធ្វើស្អីស្អីមុខរបរបន្ថែមទៀតដើម្បីចិញ្ចឹមឆ្នាំអាហ្នឹងឯងនឹងរដ្ឋាភិបាលឆ្លាតហែងហ្នឹងឯងថាអញអត់ប្រកាន់ហែងទេហែងឆ្កួតហែងទៅណែដែលស្អីហែងមកចេញវាយប្រហាររបស់សំរងស៊ីសັບបែបយ៉ាងនេះនេះក្នុងខោហែងនេះណាបើសិនណែណែហែងស្វាយប្រហាររបស់សំរងស៊ីខោហែងហ្នឹងអញ្ចឹងបានថាអញនិយាយហ្នឹងណាវាអត់ចូលគជាហែងទេហែងតែអញឆ្កួតតែអញមើលហែងឆ្កួតជាងអញទៅទៀតពីព្រោះហេតុអីហែងរស់នៅលើខ្ទមដល់កញ្ចាស់ដល់កញ្ចាស់កន្ទ្រក់សំទោសបងប្អូនខ្មែរខ្ញុំអត់មើងងាយទេតែដោយសារមេដឹកនាំវាល្ងើល្ងងខ្លៅពោកថ្ងាសអញ្ចឹងណាអញណាបើសិនអញគ្រប់គ្រងតែណាណាអញធ្វើស៊ីកញ្ចាស់អ្នកមានណាអញក៏មានការងារធ្វើល្អមានប្រាក់ខែចាយត្រឹមត្រូវណាតែហែងវាល្ងើល្ងងខ្លៅពោកថ្ងាសហែងក្រហានខ្លួនឯងហែងទៅយកណាទៅគ្រប់គ្រងពួកអាចង្រៃអស់ហ្នឹងណាទៅអោគេច្រាស់លើក្បាលហែងអាហ្នឹងឯងឆ្លាតហ្នឹងឯងអញអត់ឆ្លាតដូចឯងទេតែអញអត់ភ្លើទេហ៎អញអត់ភ្លើដូចឯងទេអាឆ្កួតអាចោមសៀតណាឯងខ្លៅឯងខ្មៅមិនស្យុំទេងុំនឹងឯងខ្លៅអាខ្លៅណា
អាខ្លៅអត់ហ៊ានចុយម្រាយហែងអត់ដឹងហែងអត់ដឹងពាក្យរតិចហែងទៅហ៊ានត្រូវធ្វើយ៉ាងម៉េចផងហ្នឹងណាហែងនឹងថអាត់មពាក្យែរតនិចណាកូនហែងណនឹាងថាណពាាក្យរតិចហ៊ានអត្រាូវធ្វកើូយ៉ាងម៉េចអត់ហ៊ានណានមែនវាហ៊ានការពារទាំងនេះគេមិនភ្លើដោយដោយពួកវានឹងទេសពួកអត់ហ៊ានលំហក្រុងឯងពួកអស់នេះណាបាយក្មេងហ្នឹងបាយវាលំអក្រុងវាមិនជុំទេអានេះតែហ៊ានលំអអំណាចដែលយន់លើកបន្ទប់អានេះវាទៅលើកវាទៅការពារអំណាចដែលយន់លើកបន្ទប់ហ្នឹងមិនមែនអំណាចពលរដ្ឋឲ្យហងហ្នឹងយ៉ាងហើយបើអំណាចពលរដ្ឋឲ្យអានោះវាថ្លៃថ្នូរណាតែអានេះអំណាចដែលសត្រូវរបស់ខ្មែរវាលើកឲ្យវាថ្លៃថ្នូរកន្លែងណាណាវាថោកទាបជាទីបំផុតណាហើយបើថាហែងគ្រប់ត្រណាហែងគ្រប់ត្រអាកបតជាតិហ្នឹងណាហែងមានវិឡានៅស្កឹមស្កៅហែងមានឡានជីមានអីខឹកខាក់អញអត់ថយទេហែងធ្វើដើម្បីតែណាប្រយោជន៍ផ្ទាល់ខ្លួនរបស់ហែងតែហែងនេះហែងទៅកាន់ជើងគេក្រលហាមជួយតម្រាយក្រលហាមខ្លួនឯងហ្នឹងហែងសាឈឺងាប់ហ្នឹងមានណាមើលហែងថ្ងៃមុនទៅហ៊ានមកខលមកប្រាប់អញណាដែលហក់ឆាត់បាក់ជើងសុកចិត្តមើលខ្លួនឯងគ្មានណាមកជួយទេណាជោគលុយខ្លួនឯងទៅមើលអត់មានមើលថែទាំគ្នាទេគឺចេញលុយខ្លួនឯងហើយអធិរាជហែងដូចគ្នាអញ្ចឹងណាហែងមានការអីមើលបើរត់គេជួយយ៉ាងច្រើនជួយតិចតួចទេហើយបើសិនហែងងាប់ទៀតហ្នឹងគេឆាប់បំភ្លេចហ្មងយីបសែពុនកូនឯងនៅរស់គឺគេឆាប់បំភ្លេចម្ដងហើយស្មានមិនដឹងអីអាភ្លើហើយក៏ភ្លើសម្បើម្លេះណាហើយអាហ្នឹងអីហើយឆ្លាតវាយបើហីហ្នឹងអីអញអញបើសិនកាន់ជើងអាណាហ្នឹងណាតើឲ្យអញនឹងរស់បានស្រួលដែរបើអញកាន់ជើងណាដោយរដ្ឋាភិបាលទេមកអញគ្រប់គ្រងហ្មងណាបើអញអត់ធ្វើការហើយអញរស់យ៉ាងស្រួលណាអញណាអញអត់មានដើរទៅណាបើខ្លាចអាណាគេលួចគេទាត់គេធាក់គេផ្លន់អញអត់មានទេតែហីនេះណាអីប្រពន្ធអីពាក់សង្ស័យអីហឺហានតិចអូអានេះសង្ស័យធ្វើមេចៅចាប់រំលោភគេហ្មងអាមួយហ៎អានេះធ្វើមេចៅចាប់រំលោភអានេះវាញាមវាបើប្រកាន់តែហែងធ្វើចៅចាប់រំលោភក៏ហែងអត់ជាប់គុកដែរព្រោះហែងមានខ្សែស្រឡាយរបស់ហែងងាប់អញគឺណាមុខហែងហ្នឹងយកមកជូតស្បែកជើងអញអត់យកអញអត់យកទេអញខ្លាចសួយស្បែកជើងពាក់ស្បែកជើងទៅកលាច់ជើងអញងាប់ទៀតហ៎លោកដាស់អាភ្លើអញជប់ភ្លើណាហ្នឹងហើយអានេះអត់កាយទេមកអញជេរលេងវៃអញថាកូនអញចិត្តដល់ថ្ងៃការហើយអញចង់ឲ្យជេរទេតែអញហើយបាទហើយនេះហើយបើមេចុយម្រៃហើយនេះវិញហែងលើកអូយកបាក់ដៃអេណៃមកធ្វើស្អាអាចចុកហូតហើយមើលទៅហ៊ានគេកបុតដៃកបុតជើងហកអីអង្គុយខ្មៅកអីគេអាស្អីគេអារស្រួលខែគេមិនខ្មៃអាកអីអាស្អីគេអាអាទេហ្នឹងរកអាទេអង្គុយបាននេះណាហើយគេអ្នកស្នេហាជាតិចាគេបាញ់ស្នេហាជាតិស្អីវាអានេះណាស្នេហាវាលេងស្នេហាមួយថាស្នេហាជាតិវាបាក់ដៃវានឹងថាស្នេហាជាតិចុះទៅហ៊ានដតេដតេទៀតដល់គេទៅច្បាំងសពបែបយ៉ាងណាដៃបាត់កូនបាត់ប្រកងគាត់ចៅស្លាប់ចៅពុនកូនហ្នឹងមិនទៅណាអ្នកខ្លះកបត់ដៃកបត់ជើងដល់សុំទានគេលះបង់មិនទៅហាអានឹងស្អីគេអានឹងអានឹងគេមានស្នេហាជាតិទេអានេះវាមានស្នេហាជាតិទេអាចុំគួតនេះអានេះវាបោកប្រាស់ហីទាំងអាភ្លើណាបើវាសិនជាស្នេហាជាតិទេវាមិនមែនធ្វើគ្រាន់តែធ្វើនយោបាយរដ្ឋមន្ត្រីប្រទេសខ្មែរទូតមួយសោះវាមានលុយរាប់កោតណាវាដើរបោកគេវាចំពាក់លុយគេរាប់កោតណាយកលុយទៅណាហ្នឹងហើយកូនម៉ែកូនម៉ែអឺមុំកូនម៉ែមែននាយករដ្ឋមន្ត្រីប្រទេសខ្មែរឯងនាយករដ្ឋមន្ត្រីកុលសម្ព័ន្ធរបបក្រុងភ្នំពេញជាកុលសម្ព័ន្ធមួយឯងមែនប្រទេសឯងមែនខ្មែរមកប្រទេសគ្រប់គ្រងឲ្យហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រីឯងកូនឯងនិយាយខុសហើយ
យ៉ាងណាវាប្លន់គេណាប្លន់គេអំណាចបានមកការប្លន់គេទេណាអញប្រាប់ហ្អែងណាអាចុកអួតនេះណាវាមិនមែនជាអ្នកស្នេហាជាទេអានេះគ្រាន់តែជាឆ្កែកញ្ចាស់ឆ្កែកញ្ចាស់អង្គែស៊ីមួយដែលយួនវាលើកបន្ទប់យកវាប្រើមកណាយកវាមកប្រើទេណាអាយុវាប្រើល្បិចទៅមេដូចមេថោកទៀតហ្អែងចឹងវាយកតែខ្មែរណាល្ងងល្ងងយកមកឲ្យធ្វើចឹងបង្រើបានតាមចិត្តណាអាចុកអួតនេះអសរក៏វាមិនចេះទេពីមុនមកណាវាអត់ចេះទេអសរនោះណាសុពីមិនបាច់ចោលពីមុនឈួតដោយសារតែយើងមានមេដឹកនាំល្ងងខ្លៅចឹងហើយបានប្រទេសយើងនឹងជួបនៅឯភាពឈឺចាប់អញ្ចឹងហ្នឹងបានយើងរស់នៅក្រោមគំនាបបរទេសចិនហើយនឹងយួនហ្នឹងបើយើងក៏មានមេដឹកនាំថោកទាបអញ្ចឹងតែយើងអាចជួបវាសនាអាក្រក់អញ្ចឹងហ៎ឥឡូវយើងមើលទៅការដឹកនាំ40ឆ្នាំហ្នឹងតើផ្ដល់ឲ្យបង្កបង្កើតអ្វីមានភាពរីចម្រើនអ្វីខ្លះសម្រាប់សង្គមខ្មែរអត់មានទេអឺមកបើជាពលរដ្ឋខ្មែរមើលឃើញទេតើអាយស្អីគេធ្វើអាហើយធ្វើឲ្យវារៀងបន្តិចមកមីកញ្ចាស់ហាមីកញ្ចាស់អូនអូនឯងចង់ដឹងអត់ថាអាជីវកម្មជេបញ្ចោឬមួយការប្រម៉ូតដើម្បីទុនវិនិយោគបងអូននឹងចាស់កម្រិលហើយបដូរចេញជាប្រញាប់ណាយមីដេរឆានអញស្គួតហើយអញមិនប្រកាន់ទេអើមិនដឹងអញស្គួតហើយកុំចូលមកអញហើយមេភ្លើដែរមិនចូលមកអញស្គួតអញរងថ្ងៃនឹងភ្លើណាអញមើលមេដឹកនាំមកអីរងថ្ងៃវាស្គួតអញភ្លើតែមើលវានឹងអញចង់មើលអាប៉ាស្គួតនឹងវាលេងល្ខោនមិនខ្លះបោកពលរដ្ឋខ្មែរណាណាគេស្គួតឲ្យប្រកាសណាណាគេស្គួតឲ្យប្រកាសណាអ្នកដែលស្គួតហើយដែលថោកគុណគូហ៊ុនសែនណាប្រាប់បណ្ដឹងខ្លួនទៅមកវាទៅសេចក្ដីសំរងស៊ីអពុយវាក្បត់ជាតិល្មមឈប់ស្គួតទៅអើអញថាឯងភ្លើភ្លើមែនហើយឯងជឿតាមមេហែងតែចេញពីសម្រែអតិហ៊ានតោកចាក់ល្ងងខ្លៅជាទីបំផុតតែហែងជឿអាល្ងងខ្លៅហ្នឹងអាសម្រែហ្នឹងអាសម្រែហ្នឹងមិនទេអាហ្នឹងវាសម្រែឲ្យល្ងងខ្លៅទៀតចំណែកលោកសំរងស៊ីអត់សម្រែដូចមេហែងហ្នឹងទេគេមានការរៀនចេះដឹងជ្រៅជ្រះគេចេញមករៀនបរទេសទៀតតែអាមេល្ងងខ្លៅហែងទៅរៀនអាណារត់ទៅធ្វើកញ្ចេះយួនអាហ្នឹងមេដឹកនាំហែងវាឆ្លាតគឺវាអញ្ចឹងណាណាគឺមេហែងគឺល្ងងអញ្ចឹងអាភ្លើហែងដឹងអត់មេហែងគឺអាសម្រែអាតិហ៊ានតោកអាសម្រែដល់ល្ងងខ្លៅហែងមើលមេហែងចេះស្អីគេណាចេះអង់គ្លេសបើបងហែងមើលលោកសំនឹងស៊ីមើលគាត់ធ្វើអ្វីខ្លះគាត់មានរៀនមានចំណេះដឹងណាតរៀនមកបរទេសធ្វើការនៅបរទេសតែគាត់នឹងក្រៅនៅក្រៅហ្នឹងហើយសុំគាត់ណាគាត់មកឈប់ពូចប់ការស្មានអត់សំខាន់ទេតមកហ្នឹងឥឡូវម៉ែចង់ដាក់សំណួរមួយទៅសួរខ្លួនឯងហេតុអីបានហ៊ុនសែនចេះពេលទៅប្រជុំនៅអង្គការសហជីវជាតិហើយហ៊ុនសែនចេះតែរៀននោមហេតុអីហេតុអីហេតុអីពីព្រោះអីពីព្រោះអាមេវាហ្នឹងវាសម្លុតពីលើមកអាហាណូយហ្នឹងហែងនិយាយត្រឹមត្រូវហែងមិននិយាយហែងត្រូវក្បាលវាខ្លាចមេវានេះទៅក្រោយហ្នឹងក៏ទៅមួយចំណាយដែរកូនក៏ទៅមួយចំណាយដែរប៉ុន្តែមែនទេហ៊ុនសែនវាអត់ចេះភាសាអង់គ្លេសប្រឹងស្ដាប់គេលំបែកផ្លោកប្រឹងស្ដាប់គេនេះខ្លួនឯងហ្នឹងក៏ប៉ុណ្្នឹងដឹងដែរមកពីហ៊ុនសែនខំប្រឹងស្ដាប់គេពេលនិយាយអង់គ្លេសចឹងតែអ្នកបកប្រែបងមិនទាន់ខំស្ដាប់ហ្នឹងខំស្ដាប់តែស្ដាប់ឲ្យមួយទៀតបើចុះឲ្យបែកផ្លោកបែកផ្លោកអូនមកហើយអានោះទៅនោះទៅចោលចោលស
សំបីតាអានចង់ក្រថាធានងាយងាយមកវិញខាច់មើលវិញយ៉ាងណាគេទៅសេវាមិនដឹងនៅកន្លែងណាបើគ្នាវាមិនសូវចេះអសអណោះហ្នឹងហើយបាយអីអានខ្មែរទៀតគេសុំមកអានអង់គ្លេសថាគេអានខ្មែរដាក់ដៃលំបិញយូរសស្អាតងាត់តាក់មុខឡើងស្អីអែអញ្ចឹងហ្នឹងហើយបើចឹងមូលហេតុមិនបាច់ឆ្ងល់ទេថាហេតុអីហ៊ុនសែនចាំបាច់ត្រូវទៅប្រើខោទឹកនោមឲ្យទៅពេលទៅប្រជុំនៅកន្លែងណាណាយើងឃើញទេរឿងសពីងសពងហ្នឹងណាមិនហ៊ុនសែនធាត់ទេប្រើខោទឹកនោមព្រោះប្រងស្ដាប់គេណាខោទឹកនោមចេញទៅខោទឹកនោមអីអីអាចក់អាភៀនផងអាថងអាភៀនផងអាបើយួរលាក់នៅក្នុងខាងខោខ្លាំងគេឃើញអាយ៉ាអរិនណាស់ណាស់ដូច្នេះអញមិនឆ្លើយតបមួយវាទេយ៉ាងហើយណាយើងក៏អរគុណវាដែរវាបានចូលមកវាបង្កើនវិយឲ្យយើងណាយើងមិនមែនឈួតនឹងវិយទេយ៉ាងហើយណាវាក៏ចូលមកស្ដាប់ឮថាមានខ្មែរជាច្រើនដែលមិនពេញចិត្តនឹងរបបហ៊ុនសែនដែលមិនពេញចិត្តនឹងភាពសាហាវខូចខើរបស់ហ៊ុនសែនអញ្ចឹងហើយខ្ញុំឲ្យវាគិតថាមានខ្មែរឆ្លាញ់ពេញចិត្តនឹងមេដឹកនាំរបស់វាពេលនៅវាដែលចូលមកស្ដាប់យើងយ៉ាងហោចណាស់វាបានមើលឃើញថាខ្មែរស្អប់ខ្ពើមហ៊ុនសែនណាស់ខ្មែរមិនត្រូវការមេដឹកនាំល្ងង់ខ្លៅផ្ដាច់ការឆ្លាញ់តែអំណាចមិនគិតពីសុខទុក្ខប្រជាពលរដ្ឋខ្មែរដូចជាហ៊ុនសែនសព្វថ្ងៃនេះទេយ៉ាងហោចណាស់យើងបានឲ្យវាមើលឃើញអញ្ចឹងឲ្យវានាំពាក្យនាំសម្ដីយើងនេះតែឲ្យប្រាប់មេវាដឹងហើយយ៉ាងហោចណាស់ក៏វានឹងអាចដឹងនៅក្នុងគូតបមហាជនវាមិនថាវាមិនមានវាអត់ហ៊ាននាំពាក្យនាំសម្ដីទៅទេវាខ្លាចមេវាដែរឯងនាំមកនឹងចាំអត់វាចេះអញតើដាក់វាខ្លាចក្នុងងប់នឹងទៅវាហ៊ានតែចេះលោកសំរងស៊ីវាតែចេះយើងហើយវាដែរហ៊ានចេះមានតែបាញ់វាហ្នឹងឯងអាងងខៅលើពុកថាអាសម្រែហ្នឹងឯងវាហ៊ានចេះឯងណាវាមានអត់វាមានវាហ៊ានស្អីទៅអត់ទេវាបានតែចេះវាបានតែចេះអ្នកក្រៅប្រទេសវាដែរចេះអ្នកណាអត់មានអំណាចហ្នឹងឯងហ្នឹងហើយអីមែនមែនណាពួកអាប់កាប់មុខនឹងរបបក្រុងភ្នំពេញសប្តាហ៍ថ្ងៃនេះវាមិនដែលមើលឃើញពីទុកវេទនារបស់ប្រជាពលរដ្ឋខ្មែរទេនៅពិសេសគឺបងប្អូនកម្មការនីវាដែលមើលឃើញហ៎វាអត់ដែលមើលឃើញទេនៅពីពួកគាត់កំពុងរងគ្រោះណាកំពុងទទួលរងនឹងការបាត់បង់នឹងការងារវាអត់មានមើលឃើញថាវាជាកំហុសរបស់ហ៊ុនសែនទេរាល់បញ្ហាតែងមានដំណោះស្រាយនោះស្ថិតនៅលើដៃហ៊ុនសែនតើការដឹកនាំប្រទេសរបស់ហ៊ុនសែនវាដែរនាំអីចំណេញដល់ប្រជាពលរដ្ឋខ្មែរអត់ទេមានតែយួនណាឥឡូវហ្នឹងក៏ឯងមានដឹងហើយណានេះនិយាយចឹងវាចូលដល់ប្រធានបទទី1របស់យើងថ្ងៃការខ្លួនឯងមិនត្រូវកំងមហូបមហាអីមកម៉ែភ័យខ្លាចតើអញអាមហូបបន្លែអីហ្នឹងមកសារជាតិគីមីទេនេះបាច់ភ័យទេវាចូលចឹងក្នុងពោះតាំងពីយូរតាំងដំណការណោះទេកូនឯងយ៉ាងអីទេខ្ញុំមិនណាស់ណាត់បងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅនេះយើងញ៉ាំរបស់គ្មានគីមីទេណាហ្នឹងហើយក៏ប៉ុន្តែបងប្អូនពលរដ្ឋខ្មែរពលរដ្ឋលើនេះមួយឆ្នាំកន្លងទៅនេះលឺសូថាយួនវាកំណត់វាប្រាំមកហ៊ុនសែនឲ្យវាឲ្យសញ្ញេណាធ្វើឲ្យការចុះអត្តលេខាយោគយល់គ្នារាល់ទំនិញរាល់ទំនិញដែលនាំចូលមកស្រុកខ្មែរអត់បងពុននេះកន្លែងហ្នឹងឃើញហ៊ុនសែនភ្លើមួយនេះអាហ្នឹងភ្លើអាហ្នឹងភ្លើចឹងចំណាយគេភ្លើហ្នឹងហ្នឹងហើយភ្លើមកភ្លើបាត់ហ៎ណាអាហ្នឹងវាភ្លើតាំងគូច្បាស់នេះមិនមែនភ្លើមិនមែនធម្មតាហ្នឹងយូរវាចាក់គូហ៊ុនសែនឲ្យចងជាសត្រូវជាមួយអាមេរិកជាមួយសហគមន៍អឺរ៉ុបត
តែយួនវាទៅអែបអបយួនវាទៅអែបអបជាមួយអាមេរិកជាមួយអឺរ៉ុបដើម្បីចង់បានការអនុគ្រោះពន្ធទៅស្រុកវាឥឡូវគេឲ្យតម្រុយហើយដកពីកម្ពុជាយកឲ្យយួនអានោះវាភ្លឺថាវានិយាយថាវាគ្មានអ្វីដែលថាធ្វើដើម្បីផ្ដល់ប្រយោជន៍ឲ្យប្រជាពលរដ្ឋខ្មែរវាមិនដែលឃើញមេដឹកនាំងងល្ងងឥឡូវយើងតាមដានមើលទាំងអស់គ្នាទៅស្អីគេខ្លះដែលយួរដែរដែលថាហ៊ុនសែនធ្វើដើម្បីខ្មែរនោះអត់មានហ្មងព្រោះថ្ងៃនេះគេមានថាបងប្អូនញាតិមកបង្កើតផលបានទេណាបានតែវាដែររត់ទីផ្សារឲ្យបានទេដាំស្រូវបានធ្វើស្រូវបានលក់ឲ្យយួនបានតម្លៃថោកដាំដំឡូងដាំពោតដាំល្ងអត់មានទីផ្សារយកទៅលក់ឲ្យសៀមឲ្យយួនឲ្យតម្លៃថោកអត់មានហ្មងបែទីផុតតម្លៃស្រូវចូលថោករសារយួនជាប់ចូលឆ្នាំនេះតំណស្រូវដល់ងួងខ្លៅបន្តិចទៀតម៉ែក្មេងបន្តិចទៀតហ្នឹងបន្តិចទៀតហ្នឹងមេវានឹងធ្វើកប៉ាល់ហោះបានហើយឲ្យតែក្រោទេញបានទៅធ្វើកប៉ាល់វាឆ្លាតពេកហ៎ណៃអាចចាំមកយើងខាងនិយាយពីយើងបើនិយាយពីមេដឹកនាំរបស់អញកុលសម្ព័ន្ធមួយសប្តាហ៍នេះគឺហ៊ុនសែនជាមេដឹកនាំកុលសម្ព័ន្ធក្រុងភ្នំពេញมันអាចថ្លាជាខ្មែរបានទេព្រោះខ្មែរมันបានគ្រប់គ្រងហ៊ុនសែនឲ្យដឹកនាំប្រទេសទេมันមិនខ្មែរមួយប្រទេសទេណាគឺជាកុលសម្ព័ន្ធមួយសប្តាហ៍នេះជានាយករដ្ឋមន្ត្រីកុលសម្ព័ន្ធរបស់ក្រុងភ្នំពេញនឹងសូមបញ្ជាក់ឲ្យច្បាស់ហើយកុំប្រើពាក្យណាខ្មែរមួយប្រទេសពេញចិត្តរាល់ថ្ងៃនេះហេដោយសារហ៊ុនសែនប្រើតឡាការជាអយ៉ងក្នុងការធ្វើទុកបុកម្នេញបងប្អូនពលរដ្ឋខ្មែរទេរាល់ថ្ងៃរួមដល់ពលពេញជាមួយការគៀបសង្កត់គម្រាមកំហែងគ្រប់រូបភាពឥឡូវប្រាប់វាទៅណាណាបើឯងធ្វើកាជះយួនធ្វើប្រមោះបងប្អូនកូនចៅម៉ែឲ្យឯងធ្វើណាតែកុំប្រមោះបងប្អូនអញអញប្រាប់ឯងហើយអញជេរឯងនឹងពូជអញប្រាប់ឯងហើយអញក៏មានបងប្អូននៅស្រុកខ្មែរណាណាបងប្អូនអញអត់ឲ្យចូលទៅគ្រប់គ្រងពួកឯងទេអត់ឲ្យទៅគ្រប់គ្រងអត់ឲ្យធ្វើកាជះយួនទេណាប្រមោះកូនចៅម៉ែជាទួតជាលួតទៅលាឯងទៅកោះបុចម៉ែឲ្យឯងទៅគ្រប់គ្រងផងអញអត់ទេណាកូនទៅបូនណាហើយអញអត់ទៅជួយឈ្នួលអញអត់ធ្វើកាជះយួនទេស្ដាប់ឲ្យហើយអាយក៏ដនហ៊ុនម៉ាណែតបានអញ្ជើញចូលរួមសិក្ខាសាលាអន្តរជាតិស្ដីពីប្រវត្តិប្រតិបត្តិការពិសេសតំបន់អាស៊ីអាស៊ីហ្វិកផាសូ19តាមការអញ្ជើញរបស់មេបញ្ជាការឋានប្រតិបត្តិការពិសេសតំបន់អាស៊ីប៉ាស៊ីហ្វិកកងទ័ពសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកនៃអង្គការអន្តរជាតិអង្គការធ្វើខ្ពើមណាអាហ្នឹងទាហានតាមធម្មតាគេមានតំណែងគ្នាពពោះតាហានអត់មានណាស់កាន់រដ្ឋាភិបាលអត់មានកាន់ស្អីគេហៅគេកាន់តាក់អីណាទេណាគឺជាណយត្រាល់ណាគឺជាតំណាងជាប្រតិធានរបស់ខ្មែរតាហានស្រុកគេណយត្រាល់តាហានស្រុកគេគឺនៅកណ្ដាលការពារប្រជាពលរដ្ឋខ្មែរតែតាហានស្រុកខ្មែរពួកអធិរាជក្រុងការពារអំណាចជនឯកាតែបើតាហានព្រំដែនការពារពលរដ្ឋខ្មែរមែនតែបើតាហានលំអក្រុងពួកអាតាហានស៊ីបាយត្រឡោកគឺពួកអាតាហាននៅក្រុងនឹងតែបើតាហានតាមព្រំដែនគឺជាតាហាននៃបដូរជីវិតដើម្បីជាតិមាតុភូមិណាហើយបើអាតាហានអាម៉ណៃអាចឯងគឺជាកញ្ចះយួនទេអាហ្នឹងឲ្យវាទៅគាត់ទៅអួតគេតែមិនអាចបើអត់ស្អីទេណាសិនតែកញ្ចះយួនទេអស់ហ្នឹងនោះហ្នឹងហើយ
អាយវាគ្រប់គ្រងអើវាគ្រប់គ្រងអំណាចផ្ដាច់ការអើវានឹងវាមិនមែនគ្រប់គ្រងពលរដ្ឋខ្មែរវាមិនមែនការពារប្រទេសខ្មែរវាមិនមែនការពារជនជាតិខ្មែរណាអានេះវាការពារតែសំភឹងយួនវាការពារតែក្តិតយួនក្តិតចិនអស់ហ្នឹងតើណាហើយទឹកស្រីទៅគឺទៅស្អីភាពអស្ចារ្យស្អីអានឹងអាភ្លើធ្វើចេះហ្នឹងគេទៅរៀននៅប្រទេសគេដែលប្រទេសគេសាលាគេល្អល្អយ៉ាប់មកយកចំណេះដឹងមកកាន់ជាងពួកអាគមនេះណាមកជិះជាន់ធ្វើបាបខ្មែរគ្នាឯងអីពួកអបកាច់យកណាអំណាចសួរឲ្យទៅខូចទៅរៀននៅសាលាគេត្រឹមទៅឲ្យមកធ្វើចរិតថោកទាបអញ្ចឹងណានាំខូចឈ្មោះសាលាគេណាខូចឈ្មោះសាលាគេដែលគេខំប្រឹងឲ្យរៀនសូត្រណាចាសួស្ដីបងប្រៀបអិនអញ្ចឹងវាគ្មានអីគួរអស្ចារ្យទេអាកញ្ចេះអាកញ្ចេះយួនប្រមាណក្បាលនឹងទៅហ្នឹងអាម៉ណែតចុយម្រាយហ្នឹងនោះអាកញ្ចេះបាញ់អាកូនយួនអាឈាមខ្វៅហ្នឹងអាឈាមយួនមួយដំណក់ស្រក់លើទឹកដីខ្មែរធ្វើខ្មែរវេទនាតពូជហ្នឹងអាហ្នឹងណាអាកពូជថោកទាបហ្នឹងនោះគ្មានអីគួរអស្ចារ្យយ៉ាអឺនិយាយពីការបង្កើតរាត្រីរាំកំសាន្តនៅក្នុងនៅកូរ៉េហ្នឹងមានអីមានអ្នកតារាចម្រៀងមានអ្នកណាខ្លះមានអាខេមក៏អាខេមហ្នឹងដឹងយើងដឹងថាហ្នឹងគឺជាតារាចម្រៀងច្រៀងបម្រើឲ្យនយោបាយក្រុងភ្នំពេញលោរ៉ាម៉មណាហើយវុធាអាណាទេអ្នកស្គាល់បានមូនីលាក់នាងនឹងថាច្រើនជ្រៀងតាមឡាញ Facebook ហ្នឹងណាប្រជាប្រិយភាពវាចុះឯងនៅពេលដែលថាបំរើនយោបាយឲ្យជន់ប្រជាហើយវាចុះហើយថ្ងៃនេះជារះអានេះអមថ្ងៃនេះប្រធានបទរម៉ៃខ្មៃក៏រស់អាចារ្យមកការគោភាសាបងសំឡាញ់អឺបងទទួលខ្មែរខ្ញុំចិត្តការកូនឯណាហើយដឹងឯងមកទទួលខ្មែរការកូនខ្ញុំជួលអាចារ្យសែនពួកអាចារ្យសែនពួកខ្ញុំអាចមានដំណោះស្រាយអីខ្ញុំនិយាយតាំងពីដើមឃ្លីបថាបងអាចមានពេលព្រោះខ្ញុំនិយាយនៅដើមឃ្លីបបងបើកស្ដាប់បន្តិចទៅបងអាចស្ដាប់បានព្រោះខ្ញុំនិយាយចហោចហាយណាការរៀបចំពិធីការខ្ញុំត្រូវរៀបចំមិនត្រូវចំណាយពេលវេលាមិនត្រូវមិនមានអស់ហើយហ្នឹងហើយខ្ញុំជួយការកូនផងណាបងពលខ្មែរអាចារ្យសែនហើយវិលអាចារ្យសែនមកស្គាល់អាចារ្យសែនណាណែអេបេលីចង់ដៃការកូនខ្ញុំមកចង់ដៃគេមើលមិនឃើញនិសេមកក្រុម Facebook ប្លុកខ្ញុំមិនឲ្យ share នៅឡើយទេអូអត់បញ្ហាណែបញ្ហាឲ្យបងនិយាយមិនថាគាត់ថាហ្នឹងខ្ញុំសូមអញ្ជើញការផងឲ្យការកូនខ្ញុំជួយអាចារ្យសែនព្រោះអាចារ្យសែនស្គាល់ទេបងហ៊ុនសែនហ្នឹងហ្នឹងហើយហើយតាំងពីពួកចានរកណាបន្តែឥឡូវតាំងគេភ្ជួរការអនុគ្រោះពន្ធ EBA ហ្នឹងមកជួរទៅណាក៏បានដែរហើយខ្ញុំមានតាំងពីអ្នកយាមស្បែកជើងខ្ញុំមានតាំងពីអ្នកមេទឹកមានទាំងអ្នកតភ្លើងព្រោះឥឡូវខ្ញុំប្រយ័ត្នសម្បើមណាខ្ញុំជួរអាចារ្យហ្នឹងដោះស្រាយបានអស់ណាអាចារ្យសែនហ្នឹងហើយហើយបងឲ្យដឹងអ្នកយាមស្បែកជើងខ្ញុំពីណាគេបងសុកអីសានអ្នកយើងមកជើងឲ្យបងប្អូនពលរដ្ឋខ្មែរហើយអ្នករែកទឹកអភ័យសិខានអូនៅខ្មែរអូបើចាំឯងជួយកក់កក់ឲ្យខ្ញុំផងបងហ្នឹងហើយជួយយ៉ាជួយរកបន្ថែមផងជួយរកជួយអាចារ្យតិចណាជួយរកអ្នកយាមស្បែកជើងឲ្យច្រើនតិចមកព្រោះអីសម្បោចោលតែពួកហ្នឹងឯងចោលតែពួកអាចោលហើយអាចាមកហ្នឹង
ណៃខ្មៃអាចោអាចោអាចាវាមានក្រុមអាចោសម្រាប់លួចស្បែកជើងអញ្ចឹងយកទៅលួចព្រោះអីដើម្បីទប់ជាមួយ EBA អាចោហ្នឹងហីមេមេបោះអាចោនៅណាគេអាចាហ្នឹងហីមេអាចោហ្នឹងអាចាអាចោលួចហ្នឹងហីអាចោតែបែងវាណាវាចេះបែងវាព្រោះអាចាហ្នឹងព្រោះអាចោផងហ្នឹងហើយអញ្ចឹងទេបានចាំហើយបានម៉ែជួអាចាហ្នឹងវាបានមកឈុតហ្នឹងហើយអរិយតោវិញមកបងអត់គ្នានេះសុខបាយបើហ៊ានតោអាចឡើងបោះហត់តោះហើយឯងអាយបងសម្លាញ់គាត់ថាញ៉ាំស្លាយដល់ហើយហ៊ានក្អកហ្នឹងហើយមិនហ៊ានក្អកខ្លាចគេដាក់ថ្នាំក្អកតោះណែនៅក្បែរព្រៃសរផងគាត់ថាគាត់នៅក្បែរព្រៃសរផងអូខេបងហើយបងនៅក្បែរព្រៃសរទៀតនៅក្បែរព្រៃសរគេមិនបាច់យកឡានទេគ្រាន់គៀនទីចូលផ្លុកមិនបាច់យកឡានទៅដឹកអូខេដល់ហើយដល់ហើយដល់ហើយចាំបើថានៅក្បែរបើថានៅក្បែរហ្នឹងមិនបាច់ចាំមកការខ្ញុំអីចឹងហ៎កំៃកំៃកំៃអពអនឹងវាមាននាំព្រាមមកតាមៀងទៅនាំបាក់នាំមកគៀងកងឬចូលគុកថ្ងៃនេះអត់មានប្រធានបទអីត្រឹមត្រូវអីចង់និយាយមកលេងសើចមកលេងសើចតែថ្ងៃព្រោះតែមិនក្តៅគាត់ខ្ញុំមកប្រកាសការកូនខ្ញុំមកប្រកាសការកូនខ្ញុំឯងអត់មានរឿងអីប្រធានបទអីឲ្យនេះឯងប្រធានបទប្រហែលជារឿងសើចទៀតគេមកសើចលេងមួយថ្ងៃធ្វើដំណើរតាមតិចទៅសាតិចមកម៉ានេះទៅតាំងម៉ានថ្ងៃគេបានទៅសោះឥឡូវទៅដាច់ចិត្តទៅមកវិញទៅរៀបចំឲ្យបានបងសើចមិនអាយបោះឲ្យមានដាក់ឈ្មោះណាព្រោះតែអ្នកទឹកមកថ្ងៃមានដាក់ផ្លាអាឡម៉ង3 4 5បងប្អូននៅកូរ៉េផងខ្ញុំអត់មានទៅស៊ីធីណាខ្ញុំទៅទីមហូបតែទីទឹកអូខេទីទឹកអីចឹងណាអូខេចឹងអរគុណច្រើនគុណម៉ែចឹងសុខសប្បាយបងគ្នាបងប្អូនគេជួយបងប្អូនចាំជួយគ្នាដល់ខ្លួនតាហើយមុនគេសួរខ្ញុំថាចង់បានប៉ាបងប្អូនជំរាបលាជំរាបលាបាយបាយចាំដល់ថ្ងៃការកូនហើយបងទៅជម្រាបថ្ងៃណាដែរថ្ងៃទី16ទី16ដល់ថ្ងៃចេញកណាកណ្ណាចេញថ្ងៃ16ដែរគុណថ្ងៃ16ចេញទៅណាយអូឡាអូខលសួរនេះមិនមិនអើអត្រេមានអស់ហើយអូខេបាយបាយចេញទៅហើយបាយ see you later អាសូបងខ្ញុំក៏ជម្រាបលាបងដែរហើយនឹងចាំជួបទៅពេលវេលាក្រោយទៀតថ្ងៃនេះខ្ញុំចង់ចេញនិយាយលេងសើចមួយថ្ងៃក្មេងហ្នឹងណាតែមិនដាក់បាក់ប្រៅពួកអាសេប៉េប៉េអាសេប៉េប៉េនៅចិត្តមែនតើបងបរិយចំការដងជាប់ព្រៃស15នាទីស្រួលតើដល់លំហែកាយលេងទៅអត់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 មើលទៅសួរសុកទុកនេះផងទៅទៅសួរសុកទុកគណៈបាសង្គ្រោះជាតិតែគេចាប់យកគាត់ទៅហ្នឹងណាស៊ីលៃភិកអូខេច្រាស់បាយហើយបងបងបងហើយមីកញ្ចាស់នេះទៅជេម៉ែឯងទៅជេអញវាមិនត្រូវទេម៉ែនេះចិត្តនឹងវាស្រួលជាងមិនលឺជាងអញនៅឆ្ងាយណាស់
ជ័យអញវាមិនត្រូវទេជ័យអញវាអបាយឲ្យទេអាមានកៅអីត្រូវធ្លាក់មានអំណាចត្រូវធ្លាក់ទេតែអញជ័យមានដឹកនាំហើយបោះអាក្រាតគេថានោះដាំដងចុះលឿនណាអូខេសូបាយបាយសុខសប្បាយទាំងអស់គ្នា